សូមឲ្យញាតិញោមដែលកំពុងមើលទាំងអស់គ្នាហ្នឹងជួយแชร์ម្នាក់មួយព្រោះថ្ងៃហ្នឹងគឺចង់និយាយពីកម្មវិធីមួយគឺចង់និយាយពីគាត់ជាជនជាតិមួយគឺអាត្មាចង់និយាយថាបើនិយាយអាចថាបានជួយអាចแชร์ម្នាក់មួយគឺអាត្មាចង់និយាយរឿងខ្មែរយើងដែលបោកប្រាស់លុយរបស់ជនជាតិបរទេសដែលគាត់ចង់រស់នៅស្រុកខ្មែរអញ្ចឹងហើយគាត់បានចាញ់បោកខ្មែរយើងដែលជាចោលបើនិយាយទៅអាចថាប្លន់ដីលក្ខណៈថារបស់បរោះម្នាក់ហ្នឹងជាខ្មែរអញ្ចឹងហើយគាត់បានយកដីយកលុយឲ្យត្រូវថាទិញដីរបស់គាត់នេះបងគាត់ដែលជាជនជាតិអាឡឺម៉ង់ដែលគាត់មកនៅស្រុកខ្មែរហើយបាទអាត្មាបានស្ដាប់ពី story របស់គាត់និយាយពីការនេះគាត់គឺតម្លៃ8000ដុល្លារយ៉ា8000ដុល្លារយ៉ាអញ្ចឹងហ្នឹងហើយ8000ដុល្លារគឺ8000ហើយសុខមើលចង់និយាយមើលគាត់ថាឲ្យគាត់យកឯកសារចាស់ហ៎ឯកសារដែលទិញដីយ៉ា documentអត់មានឯកសារហ្វូតូហុកថតចង់និយាយថាហ្វូតូ Yes Yeah You have ណាហុកថតនោះណា You can show what your phone គឺនិយាយទៅគឺគាត់គាត់នៅខាងមែនតើគឺគាត់បាននៅក្នុងពលានយន្តហោះហើយខាងគាត់តាក់ទងទៅខាងទូតដែរបើនិយាយទៅគឺខាងទូតអត់ទាន់បានរៀបថ្លៃសម្រាប់យន្តហោះគាត់អីចឹងឯងប៉ុន្តែមួយទៀតចង់បញ្ជាក់ថាគឺគេផាកគាត់មួយថ្ងៃ10ដុល្លារអញ្ចឹងទៅគឺគាត់លើសថ្ងៃលើសវីសាវាផុតវីសាអញ្ចឹងតើដល់ពេលទៅឥឡូវនេះគឺអត់មានអីបងឯងបងប្អូនអញ្ចឹងមកចង់អាត្មាចង់និយាយថាចង់ឲ្យញាតិញោមអ្នកណាដែលចង់ជួយគាត់ឬក៏អីឥឡូវយើងមានតែចឹងឯងបងមែនឯងព្រោះដោយសារអីមួយថ្ងៃ10ដុល្លារបើមានគេជួយក៏ដែលគាត់ទៅវាផុតវីសាតាំងពីខែ7វីសាក៏តាំងខែ7ហើយនេះជារូបថតដីដែលគេយកប្លង់ដីរបស់គាត់ចឹងនេះដីនេះនេះញាតិញោមចាំពេលចាប់ចាំយើងផ្សាយសារចាដល់ពេល live ចាប់ហ្នឹងហើយអ្នក view របស់អាត្មាដែលកំពុង7200អ្នកហ្នឹងជួយ share ម្នាក់មួយទៅឲ្យដឹងបងអ្នកទាំងអស់គ្នាដែលតាមដានផេករបស់អាត្មាហើយចង់ដឹងថាបើមានញាតិញោមណាអាចចង់ជួយដល់គាត់ឯងអាចជួយតម្លាក់លេខមកហើយអាចយកថាវិការហ្នឹងយកទៅជួយគាត់ដើម្បីបានប្រមាណធ្វើបងវីសាឬក៏សម្បត្តិយន្តហោះឲ្យគាត់ចឹងដោយសារគាត់គួរនៅខាងមែនតើអាត្មាជឿថាយើងទាំងអស់គ្នានឹងអាចជួយគាត់បានគឺតាមសទ្ធាអញ្ចឹងណាព្រោះធ្វើមិនខ្មិចបើយើងគិតតាមពីធរព្រះគឺថាគាត់ហ្នឹងជាតិមុនគាត់ចောက်ចម្ពាក់អីគេអញ្ចឹងទៅឥឡូវគឺមកដល់ខ្មែរគឺអញ្ចឹងឥឡូវបងណាហុកថតដែលនេះហ្នឹងហុកថតអត់ទេហុកថតអ្នកដែលបោកលុយគាត់ហ៎អត់ឃើញហ៎នេះមែនយ៉ាហ្នឹងហើយនេះអញ្ចឹងសូមឲ្យបងប្អូនដែលអ្នកណាដែលស្គាល់អញ្ចឹងនេះគឺគាត់នេះម្នាក់មួយនេះអ្នកទាំងអស់គ្នាតែខ្ញុំថាញាតិញោមនឹងជួយแชร์ម្នាក់មួយគឺគាត់នេះគឺគាត់ម្នាក់នេះដែលត្រូវបោកលុយជនជាតិបរទេសម្នាក់មួយនេះឃើញហ៎បងខាងកាមេរ៉ាឃើញហ៎ខាងនោះហ្នឹងហើយនេះអញ្ចឹងសង្ឃឹមថាបងសមាជិកដែលត្រូវដែលគាត់នៅខេត្តអីគេគាត់ស៊ីមរៀបនៅខេត្តស៊ីមអង្គរវត្តសៀមរាបចា៎នៅសៀមរាបហើយនៅថាភូមិណាឃុំណាមានតែគេដឹងឯងโอเค now you can tell us about the person who where do you live right now yesterday he picked me up my friend here but from airport I want to know that personThat person living, you know, house number. You know the district village? Yes, address, I know. Address. I have it here. Got square address. Say, Tan, Pantai.
្នឹងគឺបោកគាត់ហ្នឹងហើយប៉ុន្តែម្នាក់ហ្នឹងឥឡូវនៅណាចង់សួរថាម្នាក់មួយនេះឥឡូវនៅណាដូចជាណយមក now way នេះអ៊ីនសែមមិនអ៊ីនសែមមិនតែប្រៀបបោកខ្មែរមកតែខាងនេះបោកខ្មែរមកខាងគេ What really and come you and I can show him can show yes I know the province is Siem Reap but I want to know the home and okay yeah okay.អញ្ចឹងនៅវិជាយើងហ្នឹងហើយអំពីសិលធានបរិមអ្នកហ្នឹងឲ្យប្រកាសថាមកពីសៀមរាបប៉ុន្តែតំបន់ណាឬមកក៏ហើយអាត្មាចង់បញ្ជាក់ញាតិញោមមួយទៀតបើសិនជាមានញាតិញោមណាចង់ជួយជាថវិកាដល់គាត់ឥឡូវនេះគាត់អត់មានថវិកាសម្រាប់ហូបបាយទេឥឡូវបងបងជួយមើលក្នុង account របស់អាត្មាទីមើលដល់មានអ្នកគេតម្លាក់លេខមកអញ្ចឹងយើងអាចយកថវិកាយកជូនគាត់ចុះបើសិនជាមានញាតិញោមណាអាចចង់ជួយដល់គាត់ហើយអាចជួយតម្លាក់លេខហើយដាក់ទៅ10000 20000 10ដុល្លារអីតម្លាក់លេខនៅក្នុងហ្នឹងដូចជារត់ដងអ្នកអាត្មាឡាយរកចំនួនអញ្ចឹងណាណាតញ្ញាមកឈ្មោះគាត់ប៊ុនលេនស្ថិតនៅសង្កាត់លេខ4ទីរួមខេត្តសៀមរាបក្រុងសៀមរាបនេះអូសង្កាត់លេខ4មិនអត់ណាអញ្ចឹងទីកំពុងចូលមើលមិនឡើងទេនេះសង្កឹមថាបងបងសមាជិកដែលនៅខាងខេត្តសៀមរាបឲ្យគាត់បានមើលផងនេះគឺបរិសម្នាក់នេះបរិសម្នាក់នេះដែលបានបោកលុយជនជាតិបរទេសម្នាក់ហ្នឹងណានេះហើយអាត្មានឹងផុសឯកសារហ្នឹងនៅក្នុង Facebook នៅលើ Page ដែរអញ្ចឹងអ្នកដែល view ដែលជិត 20k ណាហ្នឹងហើយមើលអត់សូវច្បាស់ហ្នឹងហើយប្រមាណ100អ្នកហ្នឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយ share video មួយនេះម្នាក់មួយហើយបើសិនជាមានញាតិញោមណាអាចចង់ជួយដល់គាត់អីអាចជួយតម្លាក់លេខតម្លាក់លេខទៅហ្នឹងហើយអូនេះមានគេជួយ10ដុល្លារដែរពោសាធុសាធុនៅខាងលើទៀតនឹងប្រមាណទេអាត្មាមើលអត់ឃើញទេនេះអាត្មានឹង skin shot នេះញោមមីនឹង skin shot នេះដែលគាត់ជួយ10ដុល្លារដែរចាំមកមានញាតិញោមណាអាចជួយទៀតអាចជួយតម្លាក់លេខតម្លាក់លេខមកដើម្បីដឹងពីព័ត៌មានរបស់គាត់ចឹងហើយយើងនឹងរត់តែចាំរត់តែជួយឲ្យគាត់ចឹងហ៎មែនទេចាំរត់តែជួយឲ្យគាត់ដោយសារអីយើងវីសាយើងបង់វាមួយថ្ងៃ10រៀលប្រផាក់គាត់ពីណីគាត់ពីណីគាត់ប៉ុណ្ណឹងមួយមករហូតរលូវហ្នឹងតែ11.18អាចទៅចូលមកជិត2000បើជិត2000ហើយអញ្ចឹងប្រហែលជាប្រភេទហ្នឹងខ្ញុំគាត់អាចទៅទុកបានបើមិនចឹងគាត់ថាជាចំណន្តោបានទុកបានខុសច្បាប់ហ្នឹងហើយពីណានេះមកពីKan you show from the first and then jump back to the first? Right now I'm in Cambodia 1 year and 5 months for traveling, so holiday. And then this is what I'm doing in South Khmer, it's about 1 year and 5 months. 1 year and 5 months. Yeah, 1 year and 5 months. Have you seen the pot? Oh my god. Mm-hmm. ហ្នឹងហើយមែនតិចទេចង់ថាឥឡូវនេះគឺពិបាកហើយដល់ពេលគាត់តាក់តងទៅខាងម្ដាយរបស់គាត់គឺម្ដាយរបស់គាត់ខាងទូននោះតាក់តងទៅម្ដាយរបស់គាត់រៀងចាស់ចំណាស់ដែរអញ្ចឹងប្រហែលជាគាត់អត់បានមើលអ៊ីមែលអីមើលមិនចេញទេធម្មតានៅចាស់ចាស់នៅស្រុកក្រៅគឺមើលអត់ចេញទេព្រោះអត់សូវចេះមើលអ៊ីមែលទេមែនទេណាមែនទេនិយាយមកគាត់មិនសូវគាត់អីម្ដាយគាត់ថាពីមុនគាត់ប្រាប់ថាម្ដាយគាត់តាក់តងមកទូខាងគឺនឹងទេសបុតចឹងហោះទេទៅវិញអញ្ចឹងតែក្រោយមកអត់តាក់តងមកទូវិញទេគាត់និយាយអញ្ចឹងហើយគាត់តាក់តងទូម្ដងទៀតទូថាជាយើងតាក់តងម្ដាយគាត់ថាអ៊ីមែលហើយតែអត់មានឃើញម្ដាយគាត់តបមកវិញឥឡូវជួយគាត់តាមដែរចាំមកថាឥឡូវនេះយើងមានរៀងអង្គាសនៅក្នុងមើលបោះបងមានតែគេតម្លាក់លេខចាំមើលហ្នឹងហើយដាក់មីក្រូទីបងនេះយើងរៀងគេបើសិនជាមានញោមណាអាចចង់ជួយដល់គាត់អីឬក៏ចង់យកគាត់ធ្វើជាគ្រូបរិញ្ញាអីអាចបានអាត្មាមានតែអញ្ចឹងបើយកគាត់ធ្វើគ្រូបរិញ្ញាអីអញ្ចឹងណាមានតែអញ្ចឹងគាត់អាចរៀនអង់គ្លេសនឹងតែជំនួសសួរប្រិយមិត្តទូទាំងជនជាទីមេត្រីចង់បញ្ជាក់ថានេះគឺជាករណីរបស់ជនជាតិអាឡឺម៉ង់ម្នាក់ដែលគាត់ពាក់ព័ន្ធទៅនឹងការចាញ់បោកគេនៅឯខេត្តសៀមរាបដែលគាត់បានទីដីនេះហ្នឹងហើយគាត់មក
ក៏បានជួបហើយអ្នកបោកហ្នឹងក៏តែគាត់ហ្នឹងគេអត់បានឲ្យប្រកួតដីទេរហូតដល់ថាគាត់ធ្លាក់ខ្លួនសោកណាស់ដល់ដេកតាមចាំលើឲ្យលើតាមដំណឹងមកថាគាត់បានដេកនៅក្នុង airport ហ្នឹង3សប្តាហ៍ហើយហើយក៏បានផុតអត្តនិកាដែរហើយការផុតនេះគឺគាត់មានថាគាត់ជាជនដំណើរប្រវត្តិហើយអ្វីដែលគាត់ចង់បង្ហាញទៅប្រជាជននៅពេលនេះគឺថាគាត់ត្រូវការជំនួយដើម្បីបានទៅកាន់ប្រទេសគាត់វិញគឺគាត់គឺជាជនជាតិអាឡម៉ង់ហើយមុននេះក៏គាត់បានទៅស្ថានទូតអាឡម៉ង់ដែរដើម្បីសុំអន្តរាគមន៍ប៉ុន្តែនៅពេលនេះក៏មិនទាន់មានការឆ្លើយតបបែបណាដែរអញ្ចឹងតាមរយៈការ online តនេះសង្ឃឹមថាបងប្អូនដែលមានចិត្តសប្បុរសធម៌ដែលចង់ជួយគាត់ឥឡូវនេះអ្វីដែលចម្បងគឺថាគាត់អត់មានកន្លែងស្នាក់នៅទេហើយបានបងប្រុសម្នាក់ដែលអ្នករត់តុកតុកហ្នឹងក៏បានជួយឲ្យមានការកន្លែងស្នាក់នៅអញ្ចឹងការ live នេះគឺថាដើម្បីអំពាវនាវក៏ដូចជាសប្បុរសជនសប្បុរសធម៌ទាំង lain ហ្នឹងក៏ថាចង់ជួយគាត់តាមរយៈការ live page របស់ CCU ក៏ដូចជាការ live page របស់គុនសុផុនកាដាយើងជួយគាត់តាមលទ្ធភាពទៅ10000ក្តី20000ក្តីយ៉ាងណាក្តីដើម្បីឲ្យជួយគាត់មានលទ្ធភាពនៃការរស់នៅសិនហើយក្រោយមកបើគាត់ទៅសុំអន្តរាគមន៍ពីស្ថានទូតអាឡឺម៉ង់វៀតណាមគាត់ទៅ support វិញដោយសារចង់បញ្ជាក់ថាបញ្ហានេះគឺគាត់ចាញ់បោកនៅខ្មែរហើយអស់ឲ្យគ្រប់យ៉ាងអស់ហើយដល់ដេកផ្ទះគេទៅចង់សង្ឃឹមថាបងប្អូនជួយដល់គាត់នៅពេលនេះបាទគុនកាដាមានអីបន្ថែមគឺអាត្មាមានអីបន្ថែមទេគាត់ថាចង់គឺបញ្ហាធំហ្មងគឺចង់រែងគេបច្ច័យលុយដើម្បីជួលផ្ទះឲ្យគាត់នៅដោយសារអីដោយសារគាត់ពិបាកមែនតើយើងគិតថាយើងដេកនៅក្រៅមុខខាងប៉ុណ្ណឹងចុះបើគាត់នៅដេកនៅ airport ឡើង3អាទិត្យទៅយើងគិតមើលថាយើងពិចារណាត្រង់កន្លែងហ្នឹងអញ្ចឹងអាត្មាជឿថាបើសិនជាមានញាតិញោមណាអាចចង់ជួយដល់គាត់នេះអ្នកកំពុងវិយូប្រហែល100អ្នកបើអាត្មានេះសូមឲ្យជួយតម្លាក់លេខតម្លាក់លេខមកហ្នឹងហើយឥឡូវសូមបញ្ជាក់ថាការដែលខាងសាព័ត៌មានយើងខ្ញុំក៏ដូចជាគុណកាកដាមកជួបនេះវាជាការចៃដន្យមួយដែលយើងឃើញការបោះរបស់អ្នកលេង Facebook អំពីបញ្ហារបស់គាត់ដែលចៃបោកអញ្ចឹងឥឡូវបណ្ដាញសារព័ត៌មានក៏ជាច្រើនក៏បានសកស្ាយហើយអ្វីដែលជាគោលបំណងធំនោះគឺថាយើងចង់ជួយគាត់អញ្ចឹងគុណកាកដាហ្នឹងហើយប៉គាត់ឲ្យគាត់អាចរស់នៅបានហើយសំខាន់នេះគឺថាគាត់បានផុតតនីការហើយអាចសង្ឃឹមថាសមត្ថកិច្ចពាក់ព័ន្ធនឹងថាគឺកន្លែងគាត់ឥឡូវគាត់ផុតអញ្ចឹងតើគាត់ឲ្យរស់នៅតែស្របច្បាប់នៅកម្ពុជាបានដែរឬអត់ហើយអ្វីទាំងអស់នេះក៏ដូចជានាំសារទៅកាន់អាជ្ញាធរពាក់ព័ន្ធតាជួយគាត់ក៏ដូចជាសពជនជួយគាត់ទាំងទៅឲ្យគាត់បានគ្រប់សិនហើយបើណាមួយគាត់ផុតអញ្ចឹងគាត់អាចខ្លាចជាជនតោវេះហើយបើអាចមានលក្ខណៈផុតក៏អាចគេអាចចាប់គាត់ទៅខាងយុវធនតោវេះដោយសារគាត់ជាជនតោវេះដោយសារគាត់ផុតតនីការហើយមុននេះគាត់ក៏បានទៅស្ថានទូតអាឡម៉ង់ព្រោះគាត់ជាជនជាតិអាឡម៉ង់ហើយយ៉ាងណាស្ថានទូតគេមិនទាន់មានការឆ្លើយតបទេហើយនឹងការឡាយផ្ទាល់ដែលជាមួយគុំកាក់ឡានគឺដើម្បីជួយគាត់អំពីនាងដល់សពជនជួយគាត់សិនទៅដោយសារគាត់មានបញ្ហាបែបនេះកាលឡើងដោយសារចៃបោកពលរដ្ឋខ្មែរជាពាក់ព័ន្ធនឹងដេញទិញដីនៅខេត្តសៀមរាបអញ្ចឹងណាបាទគាត់អញ្ចឹងឥឡូវនេះគឺយើងបើកហែងគេយកហ្មងណាព្រោះបើយើងស្ដាប់ការនិយាយវានៅនិយាយចឹងអ្នកតែពុំមើលចឹងឥឡូវបើសិនជាមានញោមណាអាចចង់ជួយដល់គាត់សូមតម្លាក់លេខមកលឿនប៉តិចក្តីច្រើនក្តីជួយតម្លាក់លេខមកប៉ហ្នឹងហើយអ្នកទាំងអស់នេះខ្ញុំជួយកាត់លេខទូរស័ព្ទយកហ្មងទៅបើមានរបងមើលនៅក្នុងនោះផងមើលអីផងទៅជួយមើលទៅព្រោះអាត្មារត់ដងឡាយចឹងមានញោមគាត់មានសធិគាត់ជួយឲ្យគាត់តម្លាក់លេខឲ្យហ្មងអូខេឥឡូវសម្រាប់អង្គភាពសារព័ត៌មាន CBC ខ្ញុំជាការបំណន់នៅព័ត៌មានតែប៉ុណ្ណេះហើយសម្រាប់ការរែងគេថានការជួយគាត់ក៏សូមចូលទៅលើផេករបស់គុនសុផាន់កាដាចុះអញ្ចឹងការ live តរបស់អង្គភាពព័ត៌មានយើងចង់ជាការបំណន់នៃព័ត៌មានជូនដល់ប្រិមត្តទេហើយការ live ប៉ុណ្ណេះសូមចាំតែប៉ុណ្ណេះសូមអរគុណបាទអូមែនតែតែអង្គភាពអូយ៉ាឥឡូវមានអញ្ចឹងនេះឥឡូវមានតាជួយមើលលេខទូរស័ព្ទអ្នកវីដេអូច្រើនដែរយ៉ាងបើសិនជាមានញោមណាអាចចង់ជួយដល់គាត់ទេអាចជួយតម្លាក់លេខមកលឿនមកប៉ុណ្្នឹងហើយសង្ឃឹមថាអាត្មាជឿថាញោមនឹងជួយគាត់បានប៉ុបើសិនជាមានចង់ជួយដល់គាត់អញ្ចឹងណាប៉ុ
អាចជួយតម្លាក់លេខតម្លាក់លេខមកលឿនមកដោយសារខាងផេកបបងនោះគាត់ជាផេកអង្គភាពយើងអាចឡាយបានទេអញ្ចឹងមានតែផេកបអាត្មាហ្នឹងហើយបើឥឡូវបើសិនជាមានញោមអាចចង់ជួយជួយមើលផេកមកហោះបើសិនជាមានអ្នកគេនេះគាត់ជួយទៅមកមើលអត់តាន់ណាហេមិនដឹងឃើញផេកស្មាស់មកឡាយកំពុងគេមើលឡើងមួយខែឡូវហ្នឹងឈ្មោះកក្តាសុភ័ណ្ឌណាជួយបានប៉ុណ្ណឹងបើហ្នឹងហើយអូខេបងបងចានេះថាទូបងអញ្ចឹងអរគុណបងច្រើនណាខ្ញុំមិនជួយពីមើលទេអរគុណបងបងសុខសប្បាយណាបងហ្នឹងឥឡូវមានតែរែងគៀសតាមហ្នឹងអញ្ចឹងអរគុណច្រើនឃើញទេបងឃើញអរនេះលោកមីគេជួយពីមើលទៀតណាលោកអាត្មាមើលអត់ច្បាស់ទេអរគុណបងមើលបងមើលអាត្មាមើលទូរស័ព្ទណាគេវិញស្រួលមកមកបែរអ៊ីនធឺណិតផ្លូទុំឡៅអូណាគេជួយញាតិញោមណាជួយខ្លះអាចជួយតម្លាក់លេខតម្លាក់លេខមកលឿនមកអាត្មាមើលអត់ឃើញទេអ៊ីនធឺណិតផ្លូហើយនោះជួយអស់មើលខាងលើមិញមានគេជួយដែរក៏តម្លាក់លេខមកហើយចាំឡាយហើយឡាយហើយខ្លាចបាត់ឃើញឡាយហើយអត់ឃើញទេខ្លះវាអត់រឡូតមកហ៎បងមើលកាកដាសុភ័ណ្ឌណាភ័យអាត្មាណាហ្នឹងហើយគាត់ជួយពីមើលប៉ប៉អូបងសាទុកសាទុកបងនេះអូបានបងអង្គភាពជួយ20រៀលដែរនេះ20កាន់លុយអូច្រឡំនិយាយខ្មែរគាត់គាត់ The fresh new he gives $20 បងឥឡូវនេះគឺថាវិការបានអឺ Don't know ហ៎ Thank you ហ្នឹងហើយបើសិនជាមានញោមណាអាចចង់ជួយអីជួយតម្លាក់លេខតម្លាក់លេខមកប៉ុណ្្នឹងហើយដើម្បីជួយដល់គាត់អញ្ចឹងដោយសារគាត់មានត្រូវការចាញ់បោកពីទីអ្នកដែលគាត់បោកគាត់នៅខាងខេត្តសៀមរាបប៉ុដែរហ្នឹងហើយចាំអាត្មាផុសជាឯកសារនៅក្នុង Facebook របស់អាត្មាទីក្រុមអ្នកទាំងអស់គ្នានឹងចូលមើលហើយនឹងឃើញហើយឥឡូវនេះអាត្មាជឿថាអ្នកទាំងអស់គ្នាបើសិនជាចង់ជួយដល់គាត់ឯងអាចជួយតម្លាក់លេខតម្លាក់លេខមកលើអ៊ីនធឺណិត slow មើលអត់ចាញ់ទៀតហើយនេះហើយបើសិនជាមានញោមជួយក៏មើលមិនឃើញណាហ្នឹងហើយអ្នកដែលវាយូរហ្នឹងជួយស្ទាមម្នាក់មួយម្នាក់មួយទៀតមកប៉ុណ្ណឹងហើយដោយសារគាត់ត្រូវការអ្នកចាញ់បោកឥឡូវនេះអាត្មាត្រូវការចង់ជួបបន្ទប់ឲ្យគាត់ដែលថាធូរថ្លៃអីចឹងណាជួបបន្ទប់មួយខែ50 60រៀលឲ្យគាត់ហើយបើសិនជាមានញាតិញោមណាអាចថាចង់ជួលគាត់ទៅបរៀនអីនៅផ្ទះអីអញ្ចឹងអាចតាក់ទងទៅគាត់បរៀនអីចឹងណាព្រោះគាត់ចេះនិយាយអង់គ្លេសអង្គអីអញ្ចឹងណាចេះអាត្មាជឿថាអ្នកទាំងអស់គ្នានឹងបានដឹងនឹងបានលឺហើយនឹងហ្នឹងហើយគាត់អាចបរៀនបាន3ភាសាទៀតប៉ុបាទអាចជឿថាអ្នកទាំងអស់គ្នាដែលកំពុងវីដេអូនឹងហើយនឹងជួយដល់គាត់ដោយសារគាត់ជាជនជាតិអាឡឺម៉ង់ហើយគាត់ត្រូវការចាស់គាត់ចាញ់បោកខ្មែរយើងដែលត្រូវអស់លុយ8000ដុល្លារឥឡូវនេះគាត់អស់ពីខ្លួនសូម្បីតែបាយអត់មានបើនិយាយទៅនិយាយឲ្យសពទៅកន្លែងមួយទឹកអត់មានដែរបើនិយាយចឹងឲ្យចាំគឺអញ្ចឹងខាងមួយទឹកមួយទឹកដែរយើងគិតថាអាចថាអាចយកធ្វើកាហ្វេបានប្រកាយើងអញ្ចឹងណាបាទចិត្តអាត្មាជឿថាញាតិញោមអ្នកកំពុងវីយោផេកបាត់អាត្មាបើចង់ជួយដល់គាត់ឯងអាចជួយតម្លាក់លេខតម្លាក់លេខមកអាត្មាភាពនឹងខតអ្នកតំណងទៅអញ្ចឹងណាបងហ្នឹងហើយហើយអាត្មាភាពកកដាសុភ័ណ្ឌមានតែសំណងបដល់កណាលោកម្ចាស់គ្រប់អង្គញាតិញោមទាំងនឹងក្នុងនិងក្រៅប្រទេសនឹងជួយដល់គាត់បងហ្នឹងហើយអាត្មាជឿថាទោះបីគាត់មិនមែនខ្មែរប៉ុន្តែគាត់ជាមនុស្សដូចគ្នាតាក់តងទៅខាងទូតតែខាងទូតគាត់អត់មានមានតាក់តងមកវិញអញ្ចឹងណាហើយគាត់អត់មានផ្លៃសម្បត្តិចំហោះទៅវិញហើយមួយទៀតគឺគាត់ផាកវិន័យផាកវិន័យមួយថ្ងៃ10រៀលគាត់ត្រូវទៅយូរហើយសារទូតគាត់ប្រាប់ថាទូតគាត់អត់ទៅចូលចិត្តគាត់ដោយសារគាត់ភេវីសាយឺនហ្នឹងសួរថាភេវីសាយឺនគេចង់ខំគាត់សួរគាត់ភេវីសាយឺនហើយបាយសួរមកថាដែរបាទសួរ
you can speak about your privacy. When why we don't like you about expat visa, your visa. Can you talk, tell us about the visa? Why you expired and you go to embassy already? Mm-hmm. And what did they talk about your visa? In the past, I can't continue my visa because I had no money for the next month for pay. បើគាត់ទៅឡើងច្រើននេះណាហើយឡើងយើងពិបាកនឹងជួយគាត់ How many months that you expired from now? 6 months now. 6 months ago? Yeah. So they charge you for $110, right? Yes. Okay. Too much. Mm. But now your embassy cannot help you? No. I was again today morning. He want he called me. This week he want to call me. I wait for my mother. So he don't know. Yeah. They don't have any solution for you? No. They don't give me money. ចាំវាពិបាក។ចាំថាឥឡូវបើសិនជាមានយើងយកអាចចង់ដល់ជួយដល់គាត់អីសង្ឃឹមថាជួយតលាក់លេខមកប៉ុទោះតិចក្តីច្រើនក្តីជួយដល់គាត់តាមសទ្ធាអញ្ចឹងណាអាចជួយដល់គាត់ឲ្យតលាក់លេខអញ្ចឹងណាអូនេះចេញមកភ្លាវមកមួយទៀតហើយនេះស្អីគេចេះណាស់លោកនេះស្ថានទូតគេមានស្មោះមិនបញ្ជូនគាត់ទៅបញ្ជូនទៅហើយបើញោមអត់បានស្ដាប់ដឹងពីដំបូងទេញោមបិទមាត់ទៅបើតាក់តងទៅទូតហើយហ្នឹងបើថាទូតគេជួយចាំបាញ់បន្លាយទៅអីដល់សារទូតអត់តមានសំណោះតែគាត់ឲ្យគាត់ត្រូវការហូបបាយរាល់ថ្ងៃយើងគិតថាយើងរាល់ថ្ងៃយើងហូបបាយមិនមែនហូបអីទេបើយើងអត់ហូបបាយទេញោមឯងរាល់ថ្ងៃតែហូបបាយឯងបើចេញមកអត់ហូបបាយបងមកធ្វើតិចមើលមកធ្វើតិចលាងពីសិនថាឲ្យសិនសិតចេញមកបើទៅថៃបើតាក់តងទៅហើយហើយខាងទូតគេអត់តន់ឲ្យហើយយើងគាត់មានលុយណាហូបបាយបើខាងទូតគេមិនតន់ឲ្យហូបបាយណាឬក៏មានមាត់ឬក៏ចេះនិយាយអ្នកទាំងអស់គ្នាចេះហូបបាយចុះគាត់អត់ចេះហូបបាយទេហើយគាត់មិនដូចគ្នាតើគាត់មិនមែនកាពះណាហើយបកលទៅឲ្យទូតបើបំណងទៅដល់ទូតឥឡូវទូតអត់តមានដំណោះស្រាយឲ្យគាត់ហើយគាត់ត្រូវមានលុយណាហូបបាយប្រចាំថ្ងៃហើយគាត់ឲ្យគាត់ទៅសម្ញាក់ដែរណាហើយគាត់ទៅសម្ញាក់នៅហាភ្លៀងហាខ្យល់មែនមេកំពង់ភ្លៀងឥឡូវហ្នឹងគឺនៅ Airport គេលេងហើយឥឡូវនៅ Airport គេលេងឲ្យគាត់សម្ញាក់ទៀតហើយឲ្យគាត់ទៅធ្វើអីឥឡូវនេះបើមិនចេះជួយមិនចេះអីទេគឺបើមិនពេញចិត្តនឹងវាយូរចូលមើលទេគឺបិទប្រវិចដាចេញទៅបើមិនពេញចិត្តគឺដាចេញកុំធ្វើឯងឯណាមកធ្វើនិយាយមកចេះបើថាមិនជួយទេញោមអញ្ជើញចេញទៅកុំឲ្យគេថាឲ្យខ្មាស់គេអឺអត់យល់ទេនេះគឺ airport ហ្នឹងគាត់ស្នាក់នៅរយៈពេល3អាទិត្យហ្នឹងហើយគាត់ប្រាប់ខ្ញុំថាគាត់មានបញ្ហាជាមួយនឹងសន្តិសុខនៅ airport ហ្នឹងគេអាចឲ្យគាត់នៅបានទៀតទេគាត់ស្នាក់នៅ3អាទិត្យហ្នឹងហើយយើងគិតថាគាត់មិនមែនមនុស្សទេហើយមើលគាត់ឈឺគាត់អត់បានធ្វើហូបបាយទៀតយើងគិតមើលគាត់ប្រាប់ខ្ញុំថាគាត់ឃើញពលានហ្នឹងគាត់ពាក់បានច្រើនគាត់ពាក់4ម៉ោងទេគាត់លេងចឹងហ្នឹងឯងពេលគេភ្ញៀវចេញមកចឹងគ្នាញ៉ាំគាត់ពាក់លក់ទេគាត់ឈឺជើងគាត់ត្រូវការលេងណាគាត់ត្រូវការពាក់បានច្រើនចឹងមើលជើងគាត់ឡើងហើមទៀតបងណាបងអ្នកដែរនិយាយបងមិនមកមើលគាត់ដោយផ្ទាល់ទេកុំចេះតែនិយាយយើងទាំងអស់គ្នាចេះហូបបាយចេះមានរកផ្ទះនៅបន្ទប់ជួលនៅចុះគាត់អីគេគាត់មិនមែនមនុស្សហើយគាត់សត្វធាតនិយាយចេញមកអញ្ចឹងមែនតាបានតែ skin sort គាត់ឯងផយថាឲ្យថាឲ្យមិនដឹងតែមើលចូលមើល profile មើលរូបមិនទៅរូបនេះឈ្មោះអញ្ចឹងមើលទៅដល់ពេលនិយាយទៅអត់ចេះគាត់ទៅដឹងថាត្រូវនិយាយមិនឲ្យសមមួយពួកគាត់អាត្មាក៏អត់ចង់ចេះដែរដល់ស្អីដល់សារគាត់សំណូមពរមកអាត្មាជួយហើយមិនខេឃើញស្លាប់នៅមុខហើយប្រងអត់ជួយទេប្រងមិនឲ្យឃើញគាត់
ដាច់ខ្យល់អញ្ចឹងអត់ទេចាំទៅហើយបានជួយគាត់មែនសំខាន់អ្នកបោកជុំជាខ្មែរទៀតខ្មែរខ្មាស់គេទេអញ្ចឹងមិនថាដល់ពេលខ្មាស់គេនេះបោកគេបោកគាត់ឲ្យគាត់មែននេះណា8000ដុល្លារយើងគិតទៅមិនមែននេះណាគាត់ខំធ្វើការគាត់ខំសំលុយហើយខ្ញុំសង្កេតមិនដូចមែននៅស្រុកខ្មែរហើយនៅស្រុកគេគិតថាស្រុកគេស្រួលជាងយើងពេលដែលអាត្មាធ្លាប់ទៅអាឡឺម៉ង់គឺមួយខែយ៉ាងច្រើនណាគឺ1500ច្រើនហើយហើយយើងគិតមើលប្រាក់ខែប្រហែលហ្នឹងច្រើនហើយណាគេបង់ទាំងអស់គេបង់ដីបង់ទឹកសម្រាប់ក៏គេបង់ដែរហើយគាត់ខំសំលុយហើយគាត់ចង់មកនៅស្រុកខ្មែរយើងគិតមើលទៅហើយអាត្មាឡាយនេះគឺឡាយដើម្បីរកចំណួយឲ្យគាត់បើយើងមិនចង់ពេញចិត្តយើងមិនចង់ចូលមើលទេយើងដើរចេញទៅយើងកុំនៅមើលឲ្យខ្មាស់គេគាត់មានឯកសារថាអាប៉ែនបបបមានឯកសារផ្ញើលុយមកទៀតហ៎មានឯកសារផ្ញើលុយផ្ញើអីមកទៀតហ៎ហ្នឹងហើយអញ្ចឹងមកថាអាត្មាចង់តិចទៀតស្មើនឹងផុសមានកិច្ចសន្យាមានកិច្ចសន្យាឯងចុះគាត់មានដឹងអីគេគាត់ដឹងនិយាយទៅគាត់ស្គាល់ពូសាងច្បាស់ហ្មងមានគាត់ស្គាល់ទាំងពូនទាំងកូនហើយគាត់មុននឹងបងទៅនឹងគាត់ឲ្យទៅនៅចាស់មួយគាត់ហើយគេឲ្យយើងមានទំនុកចិត្តលើបើចាំថាឥឡូវបើមានញញោមណាអាចចង់ជួយឲ្យគាត់ជួយតម្លាក់លេខតម្លាក់លេខមកជួយសេអាឡាមួយខែមកបើជួយសេអាឡាមួយខែមកឥឡូវឡើង900ទេបើជួយសេអាឡាមួយខែមកចាស់បែកនឹងនៅស្រែឬក៏គាត់ឆេងទេហើយនិយាយទៅគាត់ប្រហែលជាឆេងទេហើយ38000នឹងយើងនឹងគេខ្លាចជាប់គប់ដូចគ្នាហ្នឹងគេឆេងហីមិនថាឆេងគឺថាគឺគាត់ទិញដីហ្នឹងគេដាក់ឈ្មោះគេហើយក៏គេមានខ្លាចអីទៅខ្លាចគាត់ទៀតដែរអញ្ចឹងយើងអ្នកចាញ់បោកគេខ្លួនឯងដែរយើងតាមទៅបើសិនជាយើងមានផ្លូវមានស្គីតឡៃញ៉ាំបាត់ដៃទេអានឹងយើងអាចមានអត្ថភាពមកវិញបើនៅយើងអាចជិះផុសដើម្បីបង្ហាញជាសាធារណជនឲ្យដឹងឲ្យដឹងបើគេមិនដឹងទៅទាវិញអាចបានហើយព្រោះឯងគេជាបោកគេឈ្មោះបោកគេឯងចាំថាឥឡូវនេះបើសិនជាមានញញោមណាអាចចង់ជួយដល់គាត់ឯងជួយតម្លាក់លេខតម្លាក់លេខទៅលោកអូនជួយគាត់ឲ្យបានទៅស្រុកកំណើតវិញផងអូបងឲ្យដឹងជួយមិនអីបងណាងអើយបងនិយាយទៅគាត់ថាមួយថ្ងៃដល់ព្រះប្រហែលជាគិតទៅប្រហែលជាចូលជាង3000លើហើយនៅថ្លៃសម្បត្តិជនហោះទៀត4000ហ្មងលោកអូនជួយតាមណាទេបងគាត់មានថាទូថាមួយថ្ងៃ10ដុល្លារតាមខែ11មករហូតដល់ឥឡូវគុនទៅប្រហែលជាជុំមក18000 9000ចាំមិនថាឥឡូវនេះបាយក៏គាត់អត់មានហូបទឹកក៏អត់មានម៉ូចទឹកផឹកអត់មានបាយក៏អត់មានហូបយើងគិតថាឥឡូវនេះយើងគិតមិនបើសិនជាយើងមិនថាយើងគិតមិនចុះបើយើងទៅដល់ស្រុកគេហើយយើងធ្វើអញ្ចឹងទៅមិនទៅចង់ថាជួយម្នាក់មួយរៀល2រៀលមកតាមសធាញាតិញោមប៉ោម្នាក់1000 2000តាមសធាបើមានញោមណាស់ចង់ជួយតម្លាក់លេខតម្លាក់លេខមកប៉ោទោះបីតិចក្តីច្រើនក្តីគឺតាមសធាជួយស្ទែទីមកប៉ោឡើង900ឡើងប៉ោហ្នឹងហើយឡើងទៅយកគាត់ទៅទូតទេបងតែថាទូតគេអត់តន់មានដំណោះស្រាយឲ្យគាត់អញ្ចឹងណាទៅ3ដងហើយស្ថានទូតគាត់ទៅ3ដងហើយចាំម៉ាក់គាត់ reply ឲ្យវិញទេហើយម៉ាក់គាត់ចាស់នឹង reply email មកចេះលោកអើយអាយុម៉ានម៉ាក់គាត់ណាHow old is her? I don't know her. Because my គាត់តាំងតែយូរ5ឆ្នាំ។ហើយគាត់បែកម៉ាក់គាត់តាំងអាយុ5ឆ្នាំមកគាត់ស្គាល់តែឈ្មោះតែអត់ស្គាល់មកគេ។អញ្ចឹងមិនថាហើយមិនដឹងថាម៉ាក់គាត់ដូរតែអត់អីអត់។ម៉ាក់គាត់មានដីថ្មី។ហ្នឹងហើយ។លែងលះពីពូមួយពួកគាត់ហើយពួកគាត់ទាំងតាគាត់ទាំងស្លាប់ស្លាប់2ឆ្នាំមុនហ្នឹងគាត់ទៀត។ចឹងថាអាត្មាជឿថាអ្នកទាំងអស់គ្នានឹងអាចជួយដល់គាត់បានបើចង់ជួយសែម្នាក់មួយបើមិនបានជួយអីធំដុំទេជួយសែម្នាក់មួយមកប៉ុណ្្នឹងជួយសែម្នាក់មួយមកបើមិនចឹងបើថានេះអាចជួយយថាពីការប៉ោបើមានញាតិញោមណាអាចចង់ជួយដល់គាត់អីជួយតម្លាក់លេខតម្លាក់លេខមកប៉ោប៉ោញាតិញោមណាចង់ជួយ10ដុល្លារណាញោមជួយតម្លាក់លេខមកប៉ោដោយសារអីដោយសារអាត្មាដឹងតាក់តងតាមណាទេអញ្ចឹងជួយ share ម្នាក់មួយមកប៉ោហើយជួយតម្លាក់លេខមកប៉ោហ្នឹងហើយទោះតិចក្តីច្រើនក្តីជួយប៉ោបើមានញាតិញោមណាអាចចង់ជួយដល់គាត់អីជួយតម្លាក់លេខប៉ោហ្នឹងហើយអាត្មាភាពនឹងខលតំណងទៅនៅពេលដែលបិទ live ប៉ោហើយឬក៏អាចបើសិនជាអាចវេតាមលេខទូរស័ព្ទរបស់អាត្មាបានអញ្ចឹងណាប៉ោហ្នឹងហើយអ
អពសាធុសាធុពហ្នឹងហើយជួយតម្លាក់លេខតម្លាក់លេខមកពហ្នឹងតម្លាក់លេខចឹងមកអូបានម្នាក់10រៀលឯដែរនេះម្នាក់10រៀលញោមខ្លះប្រហែល10000នេះអូតម្លាក់លេខមកច្រើនណាស់ពជួយកាត់លេខជួយកាត់លេខពចាំមើលអាត្មាខោតតទៅចាំមកស្គីសតទៅចាំមកតតងទៅពហ្នឹងហើយអឺតម្លាក់លេខមកពហ្នឹងបើមានញោមណាចង់ជួយដល់គាត់តិចក្តីច្រើនក្តីពតាសធាពជួយតម្លាក់លេខតម្លាក់លេខមកពហ្នឹងហើយអូយមានទៀតឯនេះច្រើនដែរនឹងចាំមើលតេទៅហើយអត់អីញោមពនឹងហ្នឹងហើយតម្លាក់លេខចាំមើលអាត្មាតេខោតំណាក់តំណងទៅហើយអញ្ចឹងនិយាយទៅគឺដើម្បីថាចង់បានបាយឲ្យគាត់ហូបហើយនៅមានទេហើយគាត់ស្នាក់បើនិយាយទៅចង់អញ្ចឹងណាចង់ឲ្យគាត់មានការងារធ្វើអីអញ្ចឹងបើថាឲ្យគាត់ធ្វើបានគាត់ធ្វើបានជាគ្រូបរៀនធ្វើគ្រូបរៀនអីហ្នឹងហើយគាត់ចេះបីភាសាបើយកគាត់ទៅបរៀនកូនយើងណាបើនិយាយទៅអូគឺកប់សេរីហ្មងគឺថាចំណេញនឹងលឹះពីចំណេញអានេះអាត្មាមិនប្រម៉ូសិនគាត់ទេណាតែគាត់ថាវាចំណេញមែនចង់ឲ្យជួយគាត់បានហើយដូចជួយគាត់ទៀតដូចជួយគាត់ទៀតដូចជួយគាត់ឲ្យមិនមែនបាយហូបហើយឲ្យកូនយើងចេះទៀតឲ្យកូនយើងចេះទៀតប៉ុហ្នឹងហើយទោះតិចក្តីច្រើនក្តីប៉ុតាមសធាប៉ុហ្នឹងហើយមិនថាតិចមិនថាច្រើនទេប៉ុតាមសធាប៉ុហ្នឹងហើយអាចជួយតម្លាក់លេខតម្លាក់លេខមកប៉ុ10រៀល20រៀលតាមសធាឲ្យគាត់រត់ផាសអេបបានលុយអូយឲ្យគាត់រត់ផាសអេបរត់តាមណាបងអើយបងទៅស្គាល់ទៅខ្មែរអត់ខ្មែរយើងមិនស្គាល់អត់ផងគាត់ប៉ុទេប៉ុពេលខ្លះអ្នកខ្លះអត់ពិបាកដែរណាលោកបងខ្ញុំជួយ10ដុល្លារ 0.16ហ្នឹងឯង skin sort ហើយប៉ោចង់ថាជួយ share ឡើង 1k មកប៉ោលើឡើង 900 ជាងហ៎ប៉ោអូឡើង 1k ឡើយនេះប៉ោ share មួយ share មួយ share មួយប៉ោហ្នឹងឯងបើមានញោមណាអាចចង់ជួយដល់គាត់ឯងជួយតម្លាក់លេខតម្លាក់លេខតម្លាក់លេខមានអ្នកខ្លះសួរថាមាន account ABA អត់មាន account ABA មានប៉ោ ABA របស់អាត្មាមានអាចវេមកលេខ ABA អាត្មាក៏បានដែរញោមប៉ោហ្នឹងឯងហើយចាំបងដាក់ប៉ោហើយចាំអាត្មាបានដកជូនគាត់ប៉ោនឹងហើយចាំមើលអាត្មាទទួលចំណួយរបស់ញាតិញោមហើយចាំមើលអាត្មានឹងនឹងខតំណាក់តំណងទៅពេលដែលអាត្មាបတ်ឡាយអាត្មានឹងខតំណាក់តំណងទៅអូឡើង 1k ប៉ុប៉ុឡើងស្អាតទៀតស្អាតមួយស្អាតមួយប៉ុស្អាតមួយប៉ុនឹងហើយស្អាតមួយមកប៉ុជួយតម្លាក់លេខតម្លាក់លេខមកប៉ុនឹងហើយដើម្បីអាត្មានេះលេខទូរស័ព្ទរបស់អាត្មា0873132246អាត្មានឹងដាក់លេខជាប់នៅខាងលើហ្នឹងហើយញាតិញោមនឹងអាចជួយគាត់បានអញ្ចឹងណាប៉ោនឹងលេខបោះអាត្មាអាត្មានឹងដាក់លេខនៅជាប់នៅខាងលើហ្នឹង087ហ្នឹងញោមអាចខលតំណាក់តំណងមកបានអញ្ចឹងណាប៉ោនេះលេខបោះអាត្មាហ្នឹងអាត្មានឹងដាក់ជាប់នៅក្នុងភីងយកហ្មងនេះក្នុងចំណោមមកជួយភីងតែមកលេខគណៈលេខអេអេឥឡូវបងជួយឆាតមកនៅភីងខាងលើហ្នឹងជួយឆាតមកជួយឆាតមកឆាតមកភេអាត្មាមកប៉ោបើសុំលេខអេអេឲ្យញោមអាចជួយឆាតមកអាត្មាឆាតចូលភេមកញោមណាអាចវេអាចឆាតចូលភេបានប៉ោជួយឆាតចូលភេកអាត្មាផ្ទាល់មកញាតិញោមតែសួរកង ABA អាចជួយឆាតមកអាត្មាបានហើយលេខកង ABA អាត្មា03ដង438279ឈ្មោះកក្តាសុភ័ណ្ឌប៉ោហ្នឹងហើយជឿនៅតែមានអ្នកថាជួយស្ថានទូតក៏អង្គផុតតែជួយទៅស្ថានទូតបើជួយទៅ3ដងហ្នឹងគាត់ជនជាតិអាឡឺម៉ង់បង Where you come from? From Germany. អាឡឺម៉ង់ Germany ជប៉ុនអីអាឡឺម៉ង់ច្រឡំគឺគាត់ទៅស្ថានទូតហើយគឺគាត់ចូលទៅស្ថានទូតហើយឡើងបើមិនខ្ទង់73000ដុល្លារប្រហែលហើយគ្រាន់តែព្រោះគាត់គេផារបស់គាត់ចាំវាហាថាខ្ទង់ជាង3ដុល្លារអី sorry ជាង3000ដុល្លារហើយនៅថ្លៃសំបុត្រយន្តហោះជាង1000ដុល្លារវាជាង4000ហើយ800ណាហ្នឹងយើងកក់យូរកក់ឆាប់ទៀតអានេះតែយើងកក់ព្រៀមព្រៀមបញ្ជូនគាត់ទៅព្រៀមគឺវាថ្លៃបើហ្នឹងវាមានតាម vol ទៀតចង់ឲ្យគាត់ជិះ vol អីតាម Thai Airways អីចឹងណានឹងតាមតំណែងអីបើសិនជាមានញោមណាអាចចង់ជួយដល់គាត់អីអាចជួយតម្លាក់លេខតម្លាក់លេខឲ្យលឿនមកប៉ុអ្នកដែលវីយូអ្នក 1k អ្នកប៉ុតម្លាក់លេខតម្លាក់លេខមកប៉ុ 1k អូច្រឡា 1k ចុច1ឯងប៉ុមកសែមួយទៀតសែមួយទៀតប៉ុសែម្នាក់មួយទៀតមកបើមានគ្រប់សែចូលគ្រប់មកប៉ុអូឡើងសែឡើង700ជាងឯងប៉ុ
ជួយ share ម្នាក់មួយប៉ជួយ share ម្នាក់មួយដើម្បីឲ្យមានញោមគាត់បានឃើញគាត់បានជួយអីអញ្ចឹងណាប៉ទោះតិចក្តីច្រើនក្តីអាត្មាទទួលយកទាំងអស់ហ្នឹងហើយប៉ហ្នឹងហើយអាត្មានៅ screen shot លេខទុកអាត្មានៅខតតំណងទៅឬក៏អាចផ្ញើមកតាម AVA ក៏បានដែរប៉ហ្នឹងហើយអាចផ្ញើតាម AVA ក៏បានផ្ញើតាម Win ក៏បាននេះដាក់លេខបោះអាត្មា087ហ្នឹងទៅហើយចាំអាត្មាខតំណងទៅអញ្ចឹងណាប៉ដាក់លេខទូរស័ព្ទ087អាចផ្ញើហើយមកទៅអាត្មាខតំណងទៅវាស្រួលតែម្ដងប៉មានការងារឲ្យគាត់ធ្វើសិនទៅនិយាយទៅអត់ដឹងថាគាត់ត្រូវធ្វើអីបានបើមិនតែឲ្យគាត់ធ្វើគ្រូបរិញ្ញាបត្រវាល្អអញ្ចឹងណាប៉ុន្តែបើមិនជិះមានញោមណាអាចមានកូនគាត់បើមានកូនស្អីគេណាទៀតមកដល់នេះជួយតែគេជេរនេះណាគេនេះអើយយ៉ាប់ហ៎និយាយទៅគឺបើមិនជិះមានញោមណាអាចចង់ចូលមើលចាំមើលបើមានញោមណាមិនពេញចិត្តទេមើលទៅគឺដើរចេញទៅកុំឲ្យគេជេរខ្មាស់គេឲ្យដើរចេញទៅវិញណាបងស្ថានទូតគេអត់ទាន់មានដំណោះស្រាយឲ្យគាត់ទេសារអីដសារគេផាកបងគេផាកគាត់មួយថ្ងៃ $10ហើយគាត់វីសាគាត់ធ្វើតាំងថ្ងៃខែ11យើងគិតមើលហូអិចស្ប៉ាយហីហូធ្វើកំណត់ទៅប៉ហើយអាត្មាជឿថាអ្នកទាំងអស់គ្នាដែលកំពុងវីយោវីដេអូមួយនេះនឹងអាចជួយគាត់បានទោះតិចក្តីច្រើនក្តីអាត្មាជឿថាជួយបានប៉ចេញមកណាទៀតនេះចេញមកចេះឃើញអត់នេះបងនេះតែបងប្អូនដែរអត់បាននេះសំដីអីណានេះឃើញហ៎ឃើញហ៎មើលដូចឯងសំដីល្អខ្លាំងយ៉ាងទៅហ្នឹងយីខ្ញុំមានមួយនឹកចឹងចាមកហើយអាត្មាអង្គុយចឹងហើយស្មាអង្គុយមិនខ្ញុំអើយចេញមកភ្លាវទៅបងមានលុយច្រើនក៏មិនអាចទៅបងតែម្នាក់ឯងទេនិយាយខ្ញុំបងមានលុយច្រើនមិនក៏មិនជួយបងខ្លះទៅជួយប៉ុន្តែហើយអាត្មាអ្នកសុកខ្មែរស្មាជួយអស់មិនមែនញោមអេចេញមកភ្លាវមកទៀតគេទៅអឺតែគាត់ពងតែជួយបាទឥឡូវអាត្មាពងជួយនេះយើងជួយអ្នកតិចទៅជួយធំអ្នកពួកជំនឿចិត្តយើងអ្នកបោកគេវាមុខមាត់ប្រទេសយើងជំនឿចិត្តខ្មែរយើងជំនឿចិត្តខ្មែរយើងទេអ្នកបោកគាត់ហើយមុខមាត់ប្រទេសយើងតែពេលធ្វើទៅណាមួយយើងឃើញគាត់បងនិយាយទៅបើសិនជាមានញោមណាអាចស្រឡាញ់និងចូលចិត្តគាត់ចង់ជួយគាត់ចាំចូលមើលប៉បើហាក់អត់មានចិត្តចូលមើលទេកុំចូលមើលប៉នេះបងនៅសុផាម៉ៃ $10ហ្នឹងហើយញោមតែចង់ជួយគាត់អាចជួយតម្លាក់លេខមកលឿនមកប៉ុហ្នឹងហើយបើជួយសម្បត្តិយន្តហោះ $500ហ្នឹងណាប៉ុន្តែគេនៅផាកផ្លៃវីសាគាត់ដោយសារគេពួកអេស្ប៉ាយគេថាគាត់មួយថ្ងៃ $10អេស្ប៉ាយអីហើយនេះស្ដេចតារោមានចូលមកអត់មិនអោយទៀនហ្មងចូលមកចោលជិះគាត់គឺគាត់គាត់ធ្វើកម្រើធ្វើមកហ្នឹងលោកចោតពេលខ្លះនឹងយកតែឆាតសួរកង ABA អាត្មាចាំអាត្មាឆាតចូលភេកអាត្មាមកចាំអាត្មា reply តាមក្រោយណាប៉ឆាតចូលឆាតចូលមកអាត្មាចាំអាត្មា reply តាមក្រោយលេខកង ABA អាត្មា03-438279យកបិចកាត់ទៅញោម ABA 003-438279ប៉អូសាធុសាធុញញោមដែលមានសទ្ធាជ្រះថ្លាចូលរួមមកប៉តម្លាក់លេខឲ្យលឿនមកប៉អត់អីអត់មានតែគេផ្ញើអីនេះគេទៅគេតម្លាក់លេខទេហ្នឹង ABA លេខម៉ាបងសូមលេខដើមតោះហ្នឹងលេខបោះអាត្មា ABA 03ដង438279 438279ខ្ញុំមើលឈ្មោះផងហ្នឹងឯងបងហ្នឹងលេខ ABA បោះអាត្មា03ដង438279ហ្នឹងលេខបោះអាត្មាស្ទីងហ្នឹង03-438279ហ្នឹងលេខ ABA បោះអាត្មាប៉ហ្នឹងហើយ
03ដង4382 79ប៉ុហ្នឹងហើយហ្នឹងអេអេបាទអាត្មាញោមអាចដាក់ចូលបានប៉ុអាចចូលមកលោកអាត្មាតឹងតឹងឲ្យប៉ុហ្នឹងហើយអាចដាក់បានប៉ុហើយបើមានញោមណាអាចចង់ជួយដល់គាត់ឯងអាចជួយតម្លាក់លេខតម្លាក់លេខឲ្យលឿនប៉ុហ្នឹងហើយហើយមើលហងឈ្មោះយ៉ាត់ចូលឈ្មោះគេឈ្មោះអាត្មាកកដាសុភ័ណ្ឌណាញោមកកដាសុភ័ណ្ឌយ៉ាត់ចូលមិនមែនកកដាសុភ័ណ្ឌប៉ុហ្នឹងហើយនឹងហើយដល់ពេលឥឡូវនេះគឺបងមួយដែលគាត់ជន់ចិត្តខ្មែរដែរហ្នឹងគាត់បោរបស់គាត់ដល់ពេលទៅអាត្មាក៏ដឹងថាត្រូវនិយាយមិនអញ្ចឹងណាចិត្តរបស់មិនផុសពួកអ្នកថាបោរហ្នឹងហើយនឹងវិនឹងឯកសារថាគេផ្ញើលុយមកផ្ញើអីមានទាំងអស់គឺគាត់មានទាំងអស់បងជាមួយឯកសារឯកសារគាត់នៅក្នុងទូរស័ព្ទហ្នឹងណា Can I want you watch I can see your document with bad personYou can show me the last paper that your grandma and he said. Oh, me not good. Me not chua teh hoi nau tiet. I know what you mean. Yeah. Oi, kot promote teh kot. Kot promote teh hai. Okay, bye. Kot kot chua lo. A me chua ye, kot ai chua. Ala chua. Kot ai chua khai tiet tae boy, kot chua khai tiet tae. Tham han sap ai tae ban. Po sat thuk bon nang hai. Okon chran po nang hai cham mo lop on chou mo sa pong lai chang na. Kot nau chit 1 khai 70 dollar. Kot to min ngan, mo kot min ngan.គាត់អត់មានការងារធ្វើប៉ុបើសិនជាមានញោមណាអាចចង់ជួយគាត់ឲ្យអាចជួយផងប៉ុឈ្មោះបាទពូសាគាត់អត់មានអីអត់មានបែងទៅឲ្យបែងផ្ញើចូល account លុយយកផ្ញើមកហ្នឹងថាបែងដកយកបណ្ដោយយូស៊ីតាក់ខ្ញុំស៊ីតាក់ឈ្មោះអាប៉េប៉ុបើមានញោមណាអាចចង់ជួយដល់គាត់ឲ្យជួយតម្លាក់លេខតម្លាក់លេខលឿនមកអូកដៅបណ្ដៃខ្លួនគេដាក់តាគឺគាត់ដែលត្រូវចាញ់បោកដីអីអញ្ចឹងណាគាត់តាមអេអេស៊ីដាបែហ្នឹងហើយគាត់គាត់អត់មានអេស៊ីដាបែហ្នឹងខំទុកចិត្តឲ្យអាបែហ្នឹងថាដកឲ្យមានណាគេមានដកឲ្យណាយកបាត់ដកយកហ្នឹងហើយអុយលក្ខណៈដូចខ្ញុំអញ្ចឹងខ្ញុំនៅខ្មែរអត់មានបែអត់មានអាខំបែអញ្ចឹងឲ្យខ្លួនឯងជួយដល់ពេលគេដកបានគេមានឲ្យគាត់ណាដកទៅយកទៅបណ្ដោយប៉ុបើមានខ្ញុំណាអាចចង់ជួយដល់គាត់ឲ្យជួយតម្លាក់លេខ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 ប៉ុហ្នឹងហើយតើតតទៅគ្រួសារគាត់តែគ្រួសារគាត់ចាស់ចឹងម្ដាយរបស់គាត់គាត់បាយពីម្ដាយរបស់គាត់តាំងអាយុ5ឆ្នាំនេះ Your friend at in my have you send your money Your friend មកគាត់ជិះយើងពួកគាត់តែមើលខ្ញុំគាត់ផ្ញើឯកសារពួកគាត់អត់ចុចទេ I want to go toilet អូនេះគេគាត់មាញ់នឹងសុំតោះអូញោមមកញោមស្មាសុំតោះគាត់ថាគាត់ជួយតែឲ្យនៅគាត់ថាអាច70ដុល្លារគាត់ជួយចេញនេះតាក់តងឈ្មោះគាត់នេះហ្នឹងហើយសុំតែខ្ញុំមិនមែនមានឲ្យនៅតែតែខ្ញុំជួយតាក់តងទៅគាត់បន្តិចហ្នឹងហើយហ្នឹងហើយញោមតែកំពុងវយូមកខែនេះគាត់ទៅតុបតឹកទៅតុបតឹកអ្ហ៎ទៅតឹកនៅក្រៅគាត់ទៅតុបតឹកនៅក្រៅ I don't know where នេះទៅដល់នៅខាងក្រៅនេះជួយគាត់បន្តិចហ៎បងហ្នឹងហើយបងនិយាយទៅគឺឥឡូវគាត់ចង់ទុកទឹកឥឡូវថ្នាចង់និយាយពីឡាយរកចំណួយនឹងតិចព្រោះដោយសារគាត់ត្រូវដោយសារខ្មែរយើងហ្នឹងតែត្រូវបោកគាត់ហ្នឹងហើយអាត្មាជឿថាអ្នកទាំងអស់គ្នានឹងអាចជួយដល់គាត់បានអញ្ចឹងណាហើយនិយាយទៅគឺគាត់អាត្មាចង់រកការងារគាត់ធ្វើ
អឺដោយថាគាត់ធ្វើគ្រូព្រៀនអីអញ្ចឹងណាហើយបើសិនជាមានញាតិញោមណាដែលត្រូវមានកូនប្រឡងទី12អីអញ្ចឹងណាហើយដូចអញ្ចឹងចង់ជួលគាត់ទៅព្រៀនអាចឲ្យគាត់ទៅព្រៀនបានអញ្ចឹងណាយើងអាចថាគាត់ជាចេះអង់គ្លេសចេះអីអញ្ចឹងហើយគាត់គឺចេះភាសាគឺ3ភាសាអឺអាឡម៉ង់ប្រាំងអង់គ្លេសគឺ3ចំណាញ់ហ្មងអាឡេចាំពេលបិទ লাই ពេលយើងខ្លោះពេលរហូតឥឡូវនេះកំពុងតែមានគេវីយូកំពុងតែច្រើនអញ្ចឹងយើងកំពុងតែរកចំណួយឲ្យគាត់សិនហ្នឹងហើយអញ្ចឹងឥឡូវបើសិនជាមានញោមណាអាចចង់ជួយដល់គាត់ហ្នឹងអាចជួយតម្លាក់លេខមកប៉ុហ្នឹងហើយពេល লাই ចប់ខមមកខ្ញុំផងលោកបងប៉ុហ្នឹងហើយញោមណាដែលចង់ជួយដល់គាត់អាចជួយឆាតមកអាត្មាហើយមកណាឆាតចូលមកផេកមកណាហើយបើសិនជាអាត្មាមានការ reply ទៅយឺតអីមិនមែនថាអាត្មាកក្តាសុភ័ណ្ឌហ្នឹងល្បីរឹកអីអត់ទេតែពេលខ្លះអ្នកឆាតមកច្រើនណាអញ្ចឹងទៅអាត្មាតបអត់អស់ចាំពេលខ្លះអាត្មាបានស្ទីនអីកុំអីកុំខឹងអីបញ្ជូនគាត់ទៅប្រទេសហ្មងអត់មានលុយគ្រប់ឲ្យឆ្លៃវីសាហងអត់មានលុយគ្រប់ឲ្យឆ្លៃវីសាហ្នឹងឯងវីសាគាត់ផុសស្ប៉ាយទៅពេលហ្នឹងទៅចុះគាត់មានប៉ាសពតទៅវិញទេគាត់មានប៉ាសពតមានប៉ុន្តែគាត់ភូអីគាត់មានទាំងអស់គឺគាត់អត់មានទៅហ្នឹងហើយគឺគាត់មានមួយសែតតែគាត់អត់មានត្រង់ដែលថាវីសាទៅវិញដល់ពេលអត់មានវីសាទៅវិញគឺគេផាកគាត់មួយថ្ងៃ10រៀលអញ្ចឹងគាត់ហួសពីខែ11មកយើងគិតទៅលើខែ11មកដល់ខែនេះប្រហែលខែយើងគិតមួយខែ300មួយខែ300គុណទៅ6 3ដង18យើងនៅថ្លៃចំណាយចាយវាដល់គាត់ស្អីស្អីទៀតហ៎ប៉ុចាំថាមិនណៃខ្ទង់ប៉ុណ្ណឹង3 4000ប៉ុណ្ណឹងហើយបើសិនជាមានញាតិញោមណាអាចចង់ជួយដល់គាត់អីអាចជួយតម្លាក់លេខមកប៉ុហ្នឹងហើយទោះតិចក្តីច្រើនក្តីហ្នឹងហើយអាចជួយដល់គាត់អីអញ្ចឹងណាអឺជីដាំពីហ្នឹងហើយចាំបើសិនជាមានញាតិញោមណាអាចចង់ជួយដល់គាត់អីទៀតអាចជួយតម្លាក់លេខមកប៉ុហ្នឹងហើយដើម្បីឲ្យឲ្យតាមបានដឹងអញ្ចឹងណាចង់ជួយតាណាចង់ជួយពិភាក្សាជាមួយនឹងគាត់ឲ្យគាត់បង្រៀនក្មេងនៅស្ទឹងមានជ័យក្មេងដែលគ្មានទីពឹងគ្មានប្រាក់ខែចេញថ្លៃផ្ទះជួលអូនេះបងជួយតាក់ទងគាត់ទៅឥឡូវអេត Facebook ទៅគាត់ទៅប៉ុហ្នឹងហើយអេបអេបងលោកប្អូនប៉ុហើយបងមានញោមណាអាចចង់ជួយដល់គាត់ឯងអាចជួយតម្លាក់លេខមកប៉ុតិចក្តីច្រើនក្តីអីប៉ុតាមសធាប៉ុតម្លាក់លេខប៉ុហ្នឹងហើយហើយអេបអេបងអាត្មាសូន3ដង438279ហ្នឹងអេបអេបងអាត្មាប៉ុហ្នឹងហើយញោមណាដែលអាចតម្លាក់លេខហ្នឹងអាចដាក់ផងថាជួយហ្មងអីហ្មងអញ្ចឹងអាត្មាបានដឹងអញ្ចឹងណាអាចជួយតម្លាក់លេខមកអញ្ចឹងណាឥឡូវនេះក៏កាលធានកំពុងតែក្តៅកំពុងតែដាច់ភ្លើងប៉ុអឺបងជីជីអឺបើបងចង់ជួយម៉ែបងជួយតម្លាក់លេខឲ្យបងជួយដាក់លេខតម្លាក់លេខឲ្យបងដកឃ្លៀងបន្តិចហើយដាក់មក10000រៀល10ដុល្លារ20ដុល្លារអីអីបងជួយតម្លាក់លេខឲ្យបងជួយជួយដកឃ្លៀងបន្តិចហើយអាត្មាមកនេះគឺមិនមែនមកលក់អនឡាញទេណាតម្លាក់លេខណាអាត្មានិយាយហើយណាមិនមែនអាត្មាមកលក់អនឡាញទេអូចំនួនជួយគាត់ទេបើមានយកថាអាចចង់ជួយដល់គាត់ទេអាចជួយតម្លាក់លេខមកតិចថាកក្តាសុភ័ណ្ឌនេះមកឡាយលក់អនឡាញអីអត់ទេណូណូប៉ហ្នឹងហើយបងមានយកញោមណាអាចចង់ជួយដល់គាត់ឯងអាចជួយតម្លាក់លេខប៉អេ003ដង438279ខុសហើយញោមលេខអីបអាត្មាអត់03ដង438279នឹងអីបអាអាត្មាញោមប៉03ដង438279នឹងអីអីបអាអាត្មាលោកអង្គខ្ញុំនៅគាត់នៅសុកចាស់ហើយនៅម្នាក់ឯងទេគាត់ចាស់ហើយជួយរកចំណូលឲ្យគាត់ផងបងអូនទៅហៅឲ្យមិនចេះញោមអាត្មាដល់ថ្ងៃទៅអាមេរិកវិញហី
អរវល់ដែរហ្នឹងញោមបងបើសិនជាមានញោមអាចចង់ជួយដល់គាត់ឯងអាចជួយតម្លាក់លេខតម្លាក់លេខតម្លាក់លេខបងតិចក្តីច្រើនក្តីតាមសធាបងមិនថាតិចមិនថាច្រើននេះបងប្រមាណក៏អាចជួយគាត់បានដែរបងនាំគាត់ទៅស្ថានទូតលេងកាតទេបងលោកប្អូននាំគាត់ទៅស្ថានទូតអាកាសរបស់គាត់នាំគាត់ទៅ3ដងស្ថានទូតអត់តន់តាក់តងឲ្យគាត់មកវិញផងអត់តន់មានដំណោះស្រាយឲ្យគាត់អញ្ចឹងណាស្ថានទូតមានដំណោះស្រាយគាត់ទេគាត់ប៉ុណ្ណឹងហ្នឹងហើយអាត្មាក៏ចង់គាត់នៅវត្តដែរតែនៅមិនកើតទេវត្តអាត្មាតូចទេញោមអើយតែពាក្យអាមេរិកបោះចោលប្រហែលអស់ប្រហែលលុយអីណែមកមកទៀតទេមើលរូបរាងគាត់ទៅដូចរាងគ្រាន់បានដែរគាត់មកស្អីគេតែពាក្យអាមេរិកបោះចោលអស់ប្រហែលលុយជួយតែគេថាឲ្យមែនហ្នឹងគេតែជិលហត់នឿយពេលខ្លះពេលខ្លះហត់ទៅពេលខ្លះពេលខ្លះកុំឲ្យគេឃើញចេះពេលខ្លះរូបរាងសម្បត្តិគ្រាន់បើតែពេលខ្លះកុំឲ្យគេថាចេះកុំឲ្យគេថាអីគេនិយាយចំទៅគេថាម្ដីឲ្យបច្ចៈឲ្យឃើញនៅមិនជាតិរបស់ខ្លួនឯងណាពេលខ្លះទៅវាលក្ខណៈថាយើងខ្មាស់គេដល់ម៉ែឲ្យយើងដែរអញ្ចឹងណានិយាយចំគឺ10នាក់មានម្នាក់អញ្ចឹងថាអាឡូមែនប៉ោអាឡូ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 មែនប៉ោបើសិនជាមានខ្ញុំណាចង់ជួយដល់គាត់អីជួយតម្លាក់លេខតម្លាក់លេខមកប៉ុហ្នឹងហើយអាចជួយដល់គាត់អញ្ចឹងតិចក្តីច្រើនក្តីតាមសទ្ធាអញ្ចឹងណាប៉ុមនុស្សខ្លះមានមាត់ចេះតែនិយាយពាក្យមែនបងនិយាយត្រូវបងថាបងថាបងថាអាត្មាខ្ជិលថាពេលខ្លះទុកឲ្យញាតិញោមដែលកំពុងមើលគាត់ថាឲ្យវិញពេលខ្លះអាត្មាថាឲ្យគាត់សូវឈឺប្រមាណទេតអ្នកមើលដែលកំពុង1000អ្នកជាងនេះ 1k ជាងនេះអ្នកថាអាហ្នឹងមកគាត់ឈឺលោកបងម្ចាស់ Facebook Page J លោកបងរហូតអញ្ចឹងអត់ដឹងដែរបើនិយាយទៅពិបាកដែរពេលខ្លះគឺអ្នកទៅគឺមានតែម្នាក់ណាម្នាក់ពីរអ្នកនឹងហើយគេថាសំដីសតជាតិមយិតសពូចអញ្ចឹងថាមានអ្នកល្អអ្នកអាក្រក់អញ្ចឹងខ្ញុំយកទៅគេខ្ញុំដាក់គេឆាក់មកជាខ្ញុំទៀតអឺពេលខ្លះកុំឲ្យគេថាចេះសំដីសតជាតិមយិតសពូចកុំឲ្យគេដឹងថាពូចយើងមិនខ្មិចណាប្រហែលដែរហ្នឹងចាំថាបើសិនជាមានបញ្ហាអីនិយាយរួមទៅបងឡាយរកចំណុយប៉ុន្តែមានអ្នកទៅមកបងអ្នកទៅលក្ខណៈថាសំដីសជាតិនិយាយសពូចមកឲ្យឃើញចឹងបាទច្រើនពេកឥឡូវជាភាសាថៃទៀតលោកបងអត់ដឹងដែរអាត្មាជាថៃហ្នឹងខ្ញុំទៅគាត់មកបងញ៉ាំអីដែរកុំខ្វល់ជាមួយពួកអូអូកប់ត្រីនេះអត់ឃើញតាក់តងមកអញ្ចឹងកូនម្ចាស់អឺដោយសារអត់ទាន់បិទឡាយចាំបិទឡាយអាត្មាខលតាក់តងទៅអញ្ចឹងទេបងអើយយោសាឥឡូវនេះកំពុងឲ្យជំនួយគាត់គាត់ទៅកន្លែងស្នាក់នៅគប់ចុកសិនតែគេមិនជួយគាត់ទេប៉ោបើសិនជាមានញោមអាចចង់ជួយដល់គាត់អីអាចជួយតម្លាក់លេខតម្លាក់លេខមកប៉ោហ្នឹងហើយដើម្បីជួយដល់គាត់អីអញ្ចឹងណាប៉ោប៉ោបើមានញោមអាចចង់ជួយដល់គាត់អីជួយតម្លាក់លេខតម្លាក់លេខមកប៉ោដោយសារឥឡូវវាធ្លាក់វាយូរអាថ្មឈប់ live ឥឡូវធ្លាក់តែ900អាថ្មឈប់ live លើហើយឈប់ live លើហើយប៉ោជួយ share ម្នាក់មួយអត់មានញោមគាត់ជួយគាត់ច្រើនអីអញ្ចឹងណាប៉ោយើងគិតតែម្នាក់10រៀលយើងគិតតែម៉ាស់3000នេះ3000ហើយ
តែដល់បាន 3,000 អ្នកអត់ទេហើយដល់អាចបាន share ទៅបងគួរតែនាំគាត់ទៅស្ថានទូតអាឡម៉ង់គេនឹងសម្រួលឲ្យហើយអត់ទេលោកបងកណានាំទៅ3ដងហើយនាំទៅ3ដងស្ថានទូតគេអត់មានដំណោះស្រាយឲ្យយ៉ាងហ្នឹងបងយកពីអ្នកគាត់មកគាត់ reply ហ្នឹងហើយមកគាត់អត់មាន reply មកវិញទេ reply តទៅអាឡម៉ង់ទូតវិញទេទូតគាត់បានថាជួយអ្នកនងទេគាត់ប្រាប់ថាគាត់ប្រាប់ចឹងយកឫសីកណាត់ហេបយូចុះគាត់តាក់តងទៅគ្រួសារគាត់និយាយរំដឹងគាត់តាក់តងទៅគ្រួសារគាត់តែគ្រួសារគាត់អត់ទាន់ reply email មកវិញអញ្ចឹងណាបងមុន reply មកម្ដងគឺឆាត់ចិត្តពួកយើងឲ្យតែឥឡូវដល់ហើយតែមិនចាក់តងមកទៀតទេហ្នឹងហើយចុះគាត់ឈប់នៅបរិយឈុបវ៉ាហើយគាត់ហត់នៅបរិយឈុបវ៉ាដែរមានណាគាត់ដែរឈុបគាត់ទីមកណាគេនៅបរិយឈុបវ៉ាគាត់ក៏ដែរគាត់ក៏នៅដែរគាត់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 ដែរបងមកជួយអេតទៅបងតិចមែននេះបងមកជួយអេតទៅបងព្រោះដែរហ្នឹងតិចអូខេខ្ញុំនៅសូនអូខេបងហ្នឹងឯងចាំមើលអឺស្មាយឲ្យបងស្រ័យគាត់អេតទៅបងដែលបងថាចង់ជួយ70ដុល្លារដែលថ្លៃអីគេហ្នឹងណាបងមកជួយអេតទៅបងព្រោះដែរហ្នឹងតិចអូខេខ្ញុំនៅសូនអូខេបងហ្នឹងឯងចាំមើលអឺស្មាយគាត់អេតទៅបងដែលបងថាចង់ជួយ70ដុល្លារដែលថ្លៃអីគេហ្នឹងណាអពុនបងស្រុនបញ្ញាប៊ីហ្នឹងឯងបងហ្នឹងឯងចាំឲ្យបងស្រ័យគាត់អេតទៅហើយចាំបងជួយ confirm ផងជួយ confirm មកចាំឲ្យបងស្រ័យគាត់តាក់តងទៅទឹកចិត្តបោះបងអញ្ចឹងណាធំធេងខ្លាំងមែនតើលោកបងជួយហៅលេខ ABA ម្ដងទៀតអូហោះញោមកាត់កាត់កាត់លេខ ABA របស់អាត្មា03ដង43 82 79ប៉ោះបងឆាប់មកកណាផងកណាចង់ជួយ10ដុល្លារលោកប្អូនតម្លាក់លេខមកលោកប្អូនតម្លាក់លេខលោកបងអត់ដឹងតេតាមប្អូនតាមណាលោកប្អូនចង់ជួយតម្លាក់លេខជួយแชร์ហ្នឹងផងប៉ោះជួយแชร์ម្នាក់មួយแชร์ចូលក្រុមแชร์ចូលเพจប៉ោះអត់មានអត់មានមកលក់អនឡាញឆ្នះប្រម៉ូសិនអីណាប្រាប់ឲ្យហើយញោមមានប្រម៉ូសបងអត់មានមកលក់ទេថ្ងៃមុនបានប្រាប់ថាគាត់03ដង43 82 79ប៉ោះហ្នឹងហើយហ្នឹងលេខបោះអាត្មាប៉ោះឲ្យម្នាក់បោះប្លុកម្នាក់មួយអសរថៃនឹងចាំមើលឃើញអត់ណ៎ណ៎ណ៎ហួយប្លុកចោលប្លុកណាហ្នឹងហើយកុំឲ្យខមមិនញ៉ែញ៉ៃពាក់យល់ទេអាចបញ្ហាអ្នកបោកគាត់បានទេនិយាយនោះចាប់អត់បានសោះនឹងគាត់នៅណាយើងបង្ហាញជារូបភាពបានតែបង្ហាញជារូបភាពបានតែមិនដឹងថាគាត់នៅណាប្រកាសតែលើក្តៅគាត់ហ្នឹងព្រោះយើងអត់អាចទៅចាប់គាត់បានទេព្រោះយើងអត់ឯកសារមានតែដែរយើងមានឯកសារទៅថាជិះផ្ញើលុយមកឲ្យគាត់អញ្ចឹងណាគាត់ផ្ញើលុយមកឲ្យហើយតែមានជារូបភាពផ្ទះសាងសង់នឹងផ្ទះព្រោះដោយសារគាត់ឆ្លាញ់ស្រុកខ្មែរគាត់ចូលចិត្តស្រុកខ្មែរបានគាត់ខំមកទិញដីស្រុកខ្មែរតែមិនព្រោះណាចាញ់បោកខ្លោះអត់យល់ចង់ក្នុងស្រុកខ្មែរគាត់ខ្ញុំសួរគាត់ហើយគាត់ថាបើគាត់អាចចូលអស់ហ្មងបានគាត់ទៅរូបអ្នកឆ្នាំហើយអ្នកខាងឆ្នាំទៀតគាត់មកកុំមកលេងស្រុកខ្មែរស្រុកខ្មែរហើយលេខកង ABA អាត្មាមើលហោះដាក់ឈ្មោះកក្តាសុភ័ណ្ឌណាប៉ុហើយមួយទៀតគឺគាត់ឆ្លាញ់និស័យខ្មែរចង់និយាយខ្មែរមើលបង្ហាញរូបភាពអ្នកបោកយេឆៃសូហ្វូតូOf the people. Of the people. That person. Yeah, yeah. The photo that you stay with him. Goodbye. Okay. He asked you.
នេះនេះគឺរូបភាពអ្នកបោកនេះនៅរូបភាពអ្នកបោកគាត់មកដូចកីឡាករបាទាត់ជនជាតិអាឡឺម៉ង់អីគេbook got it look to on my video paper you can find more pictures yeah yeah okay on จ่ายบ่า 8,000 ดอลลาร์ညม that you stay in your home no អស់ឲ្យព្រឹងឆេះហើយអឺណាគាត់បាត់តព្រឹងឆេះទាំងពីនេះ live ដល់លើព្រឹងឆេះបានមកដល់វិញហើយហើយទុំគុំក៏អស់ស្មោះដែរចា live ដល់ព្រឹងឆេះហ្នឹងហើយប៉ឥឡូវព្រឹងឆេះវិញហើយប៉អរអីរស់វិញហើយព្រឹងឆេះវិញហើយCan see better now. No, the departing. Need you. Pa. Yeah. Nang hai ba san je me hawat. Ni ba ron ai ban bao pon 8000 dollar. Ba mue mok hai kot rut tuk tuk nou khang Siem Reap. Ai ni chun bok prai, chun nen bok loy kot te 8000 dollar na khang Siem Reap ba bong bon. Chi sae bong bong bon.មើលហើយជួនបងខ្ញុំនិយាយឲ្យបងក៏នឹងផុសហូបអ្នកហ្នឹងហ្នឹងហើយចាំមើលអាត្មានឹងផុសហូបហ្នឹងនៅក្នុង Facebook ខ្មែរយើងមានស្ថានទូតអាឡឺម៉ង់ទេមានតែស្ថានទូតអត់តន់ឲ្យដំណោះស្រាយគាត់ឲ្យគាត់ត្រូវការលុយដើម្បីហូបបាយហូបអីចឹងណាបងតែគាត់នៅអាឡឺម៉ង់ឥឡូវគាត់នៅតែគាត់នៅអាឡឺម៉ង់ខ្ញុំគាត់មកខ្មែរគាត់មកដើរលេងនិយាយថៃនឹងវាចាំនិយាយថាម្នាក់អីអសថៃមិញនិយាយអីអបរិជ្ជពលហ្នឹងហើយបងបងក៏គង់តែជួយផុសរជំនួយមើលខមមិនអត់តនេះឥឡូវមួយម៉ោងនេះបិទ line នេះណោះចាំបិទ line នេះណាមួយខែរហូតនេះដល់ឡើយមានអ្នកជួយទៀតអត់ប៉មានអ្នកជួយទៀតអត់ញោមជួយ share ចឹងហ្នឹងហើយយើងបងជួយចាញ់បោកជួយជាខ្មៃយើងបងជួយជាខ្មៃយើងបងបោកជួយជាខ្មៃយើងគាត់នៅខាងស៊ីមរៀបតែបោកគាត់ហ្នឹងហើយឥឡូវដែលកូនចង់ជួយឲ្យគាត់ទៅប្រទេសគាត់វិញផងជួយមកចេះញោមអាត្មាមានបច្ច័យណាជួយគាត់ដល់រាប់ពាន់ទៅវិញឯងខ្ញុំកណាសំរុបថតវីសារបស់គាត់ផ្ញើមកខ្ញុំកណាផងកូនម្ចាស់ប៉ខ្ញុំបងស្រីផ្ញើថតវីសា You take a passport Yeah and see they want to see your អូយ passport នេះកប់ស្រីកប់ស្រីរីរី And your expiry visa here to inside yeahខ្ញុំខ្ញុំឲ្យបងបញ្ញាសុនបញ្ញាព្រោះគាត់ខ្ញុំមិនបងមិនខ្មែរគាត់មិនបើអូសៀនតាមមិនបើអូសៀនមិនអូសៀនទេបងខ្មែរគេគាត់ទៅ B តែខ្មែរយើងបោកប្រហែល 8,000 អូសៀនណាមកមកបាក់បាយសំវ័យនៅខ្មែរហ្នឹងបងសុនបញ្ញានោះឲ្យខ្ញុំតែញ៉ាំញ៉ាំហើយមានអីបើសិនជាបងណាធ្វើដែលគាត់កាន់ខាងតោវ៉ៃឲ្យបានមើលមេតាជួយគាត់ផងបងអើយគាត់បានតែសោកគាត់វិញអូយគាត់ធ្វើគាត់ចង់ទៅទៅប្រទេសគាត់គឹមលេងតែវិញភ័យថាគាត់ចង់រស់នៅស្រុកខ្មែរតែតាគាត់យើងគាត់ចង់មកគាត់ចង់រស់នៅស្រុកខ្មែរតែគាត់ធ្លាប់គឺគាត់នៅបានជួយថាគាត់មានវីសាបើមិនគាត់នៅគឺគាត់ខុសច្បាប់ទៅតោវ៉ាទៅវ៉ាជុំទៅស្រុកខ្មែរយើងគាត់ទៅសិនម៉ែវ៉ាន់ទៅអត់គាត់សិនញ៉ាំទៅគាត់ទៅធ្វើការហលុយបងទៅសាប់អាយទៀតបងញាតិញោមជួយแชร์ម្នាក់មួយយកទុកមកកហើយបាទអូមែនអីបងយើងឥឡូវខ្មែរយើងកំពុងជួយគាត់ហើយបងអត់លើសម្លេងទេបងលើសម្លេងលើតាលើតាបងពេជ្រនេះតាជួយ10 ដុល្លារឃើញបងណាគេបាត់ឡាយបងគាត់នឹងតាក់តងទៅខាងបងវិញ
ចាំឲ្យអាត្មានឹងខោតាក់តងទៅអានេះចំមកវិញឃើញចំមកឃើញចំមកគាត់នេះរហូតបងអ៊ីនធឺណិតឆ្លងមកគឺម៉ែរយៈមុនហ្នឹងឆ្លងនេះឆ្លងមានអ្នកយូរយប់ឡើងមកដល់ឃើញគាត់អង្គុយអង្អស់ទៀតគឺអស់សង្ឃឹមហ្មងគឺអត់មានស្អីទៀតអង្គខ្ញុំទៅអាទិត្យមុនទៅជួបពីទៅជួបពីអាទិត្យមុនថ្ងៃ7ខែខែដូចជាខែ4ទៅឃើញគាត់ដងគាត់មុននៅមុនចូលឆ្នាំទៀតហ្នឹងហើយ I'm very straight again Can you tell me more about yourself? Did I learn Jai from you? Oh, អ្នកសៀមបានមកខេជាងអរគុណអត់អឺអាឡៃហើយនឹងសង្គមតាមមានផ្ទុះហើយឥឡូវអាត្មានឹងផុសវីដេអូឥឡូវថតវីដេអូផុសយកហ្មងឥឡូវបានហើយឈប់ហើយហ្នឹងហើយតើបានហើយមួយម៉ោងហើយយើងថតវីដេអូហើយយើងថាយើងថតរូបយើងផុសរូបអ្នកដល់ពាន់ទៀតទៅអូកុមារឥឡូវបើសិនជាមានខ្ញុំណាអាចចង់ចូលរួមទៀតអាចខលមកខ្ញុំកណាត់អាត្មាភាពឬក៏អាចឆាតមកអាត្មាភាពក៏បានដែរប៉ុចចឹងអាត្មាភាពសូមលើកកងការមហាកសលជូនដល់ញាតិញោមកណាត់លំចាស់ក៏ប្រអងតែក្នុងក្រៅប្រទេសដែលបានចូលរួមជាថាវិការទឹកដីតាំងដីដើម្បីជួយដល់បងប្រុសចឹងបើសិនជាមានការលើសលួសខ្វះខាតដល់ចំណុចណាកន្លែងណាសូមនៅពាក្យសម្ដីដែលមិនសមគួរសំខាន់តែភ័យទោសពីត្រង់សំណាក់ឯកឧត្តមលំទាវអញ្ញាលំទាវលោកត្រីអ្នកនាងកញ្ញាញាតិញោមជាពុទ្ធបរិស័ទដែលកំពុងតាមដានទស្សនានៅវីដេអូរបស់អាត្មាភាពកាដាសភ័ននេះសូមឲ្យខន្តីភ័យទោសពីអាត្មាភាពដែលនិយាយទៅវាមានការលើសលួសអីតិចតួចអីអញ្ចឹងណាបើសង្គមអ្នកអ្នកទាំងអស់គ្នានឹងមិនប្រកាន់យកទោសដោយសារពេលខ្លះញាតិញោមខ្លះគាត់និយាយមកវាទប់អត់បានអញ្ចឹងទៅវាត្រូវតែទៅតាមនឹងទៅអញ្ចឹងណាបើអញ្ចឹងទៅអាត្មាភាពសូមអរគុណនិងសូមអរគុណហើយបើសិនជាមានញោមអាចចង់ជួយគាត់អីអាចតំណងមកលេខទូរស័ព្ទរបស់អាត្មាភាពកាកដាសុភ័ណ្ឌប៉ុនមានលេខទូរស័ព្ទ0873132246នៅក៏ផ្ញើតាម ABA ក៏បានលេខកងអាត្មា03-4389ដើម្បីអាចជួយដល់គាត់គឺអាចបានប៉ុអញ្ចឹងដាច់គុណមកទៀតហ្នឹងរៀបបတ်ឡាយមកទៀតណារៀបបတ်ឡាយមកទៀតណាBut if you want to say something to community people that they want to donate you some money, so thank you for... ទៅមកញាតិញោមដែលកំពុងវិយោទាំងអស់គ្នាហ្នឹងជួយ share ម្នាក់មួយព្រោះថ្ងៃហ្នឹងគឺចង់និយាយពីកម្មវិធីមួយគឺចង់និយាយពីគាត់ជាជនជាតិមួយគឺអាត្មាចង់និយាយថាបើនិយាយអាចថាបានជួយអាច share ម្នាក់មួយគឺអាត្មាចង់និយាយរឿងខ្មែរយើងដែលបោកប្រាស់លុយរបស់ជនជាតិបរទេសដែលគាត់ចង់រស់នៅស្រុកខ្មែរអញ្ចឹងហើយគាត់បានចាញ់បោកខ្មែរយើងដែលជាចោលបើនិយាយទៅអាចថាប្លន់ដីលក្ខណៈថារបស់បរោះម្នាក់នឹងជាខ្មែរអញ្ចឹងហើយគាត់បានយកដីយកលុយឲ្យត្រូវថាទិញដីរបស់គាត់នេះរបស់គាត់ដែលជាជនជាតិអាឡឺម៉ង់ដែលគាត់មកនៅស្រុកខ្មែរហើយបាទអាត្មាបានស្ដាប់ពី story របស់គាត់និយាយពីការនេះគាត់គឺតម្លៃ8000ដុល្លារយ៉ា8000ដុល្លារ yes យ៉ាអញ្ចឹងហ្នឹងហើយ8000ដុល្លារគឺ8000ហើយសុខមើលចង់និយាយមើលគាត់ថាឲ្យគាត់យកឯកសារចាស់ហ៎ឯកសារដែលទិញដីយកយ៉ា Do you have a document of violent I don't have it ក៏មានឯកសារអត់មានឯកសារphoto ហុកថតចង់និយាយថា photo yes យ៉ា you have ណាហុកថតនោះណា you can show what your phoneគឺនិយាយទៅគឺគាត់គួរនៅខាងមែនទេគឺគាត់បាននៅក្នុងពលានយន្តហោះហើយខាងគាត់តាក់ទងទៅខាងទូតដែរបើនិយាយទៅគឺខាងទូតអត់ទាន់បានរៀបថ្លៃសម្រាប់យន្តហោះគាត់អីចឹងឯងប៉ុន្តែមួយទៀតចង់បញ្ជាក់ថាគឺគេផាគាត់មួយថ្ងៃ10ដុល្លារអញ្ចឹងទៅគឺគាត់លើសថ្ងៃលើសវីសាវាផុតវីសាអញ្ចឹងតែដល់ពេលទៅឥឡូវនេះគឺអត់មានអីបងឯងបងប្អូនអញ្ចឹងមកចង់អាត្មាចង់និយាយថាចង់ឲ្យញាតិញោមដែលណាដែលចង់ជួយគាត់ឬក៏អីឥឡូវយើងមានតែអញ្ចឹងឯងបងមែនឯងព្រោះដោយសារអីមួយថ្ងៃ10ដុល្លារបើមានគេជួយក៏
បើគិតទៅវាថតវីសាតាំងពីខែ7វីសាក៏តាំងខែ7ហើយនេះជារូបថតដីដែលគេយកប្លង់ដីរបស់គាត់ចឹងនេះនេះដីនេះនេះញាតិញោមចាំទៅចាប់ចាំយកផ្សាយសាចាដល់ពេលឡាយចប់ហ្នឹងឯងអ្នកវិយូរបស់អាត្មាដែលកំពុងចិត្ត200អ្នកហ្នឹងជួយแชร์ម្នាក់មួយទៅឲ្យដឹងបងអ្នកទាំងអស់គ្នាដែលតាមដានផេករបស់អាត្មាហើយចង់ដឹងថាបើមានញាតិញោមណាអាចចង់ជួយដល់គាត់ឯងអាចជួយតម្លាក់លេខមកហើយអាចយកថាវិការហ្នឹងយកទៅជួយគាត់ដើម្បីបានប្រមាណធ្វើបងវីសាឬក៏សបុតយន្តហោះឲ្យគាត់ចឹងដោយសារគាត់គួរអនុខ្លាំងមែនតើអាត្មាជឿថាយើងទាំងអស់គ្នានឹងអាចជួយគាត់បានគឺតាមសទ្ធាអញ្ចឹងណាព្រោះធ្វើមិនបើយើងគិតតាមពីថតព្រះគឺថាគាត់ហ្នឹងជាតិមុនគាត់ចောက်ចម្ពាក់អីគេអញ្ចឹងទៅឥឡូវគឺមកដល់ខ្មែរគឺអញ្ចឹងឥឡូវបងណាហុកថតដែលនេះហ្នឹងហុកថតអត់ទេហុកថតអ្នកដែលបោកលុយគាត់ហ៎អត់ឃើញហ៎នេះមែនយ៉ាហ្នឹងហើយនេះអញ្ចឹងសូមឲ្យបងប្អូនដែលអ្នកណាដែលស្គាល់អញ្ចឹងនេះគឺគាត់នេះម្នាក់មួយនេះអ្នកទាំងអស់គ្នាសង្ឃឹមថាញាតិញោមនឹងជួយแชร์ម្នាក់មួយគឺគាត់នេះគឺគាត់ម្នាក់នេះដែលត្រូវបោកលុយជនជាតិបរទេសម្នាក់មួយនេះឃើញហ៎បងខាងកាមេរ៉ាឃើញហ៎ខាងនោះហ្នឹងហើយនេះអញ្ចឹងសង្ឃឹមថាបងសមាជិកដែលត្រូវដែលគាត់នៅខេត្តអីគេគាត់ស៊ីមរៀបនៅខេត្តស៊ីមអង្គរវត្តសៀមរាបសៀមរាបចានៅសៀមរាបហើយនៅថាភូមិណាឃុំណាមានអ្នកគេដឹងហ៎អូខេ now you can tell us about the person who where do you live why not yesterday he picked me up my friend here but from airport I want to know that personThat person living, you know, house number. You know, the district village? Yes, address, I know. Address. I have it here. Costco address. Say, Tan, Pantai. Manet nung kuu bao con. Nang hai Pantai, Manet nung a lợi đơn na. Chong su tha Manet mua ni a lợi đơn na. Do you know him or now where he live? In Siem Reap. In Siem Reap. Siem Reap. What village and come your name? I can show him.Yes. I know the province is similar, but I want to know the home and... Okay, yeah. Yes. Just... I just want to know the city that you know. What? I'm going to go to the city. I'm going to go to the city. I'm going to go to the city.ហើយអាត្មាចង់បញ្ជាក់ញាតិញោមមួយទៀតបើសិនជាមានញាតិញោមណាចង់ជួយជាថវិកាដល់គាត់ឥឡូវនេះគាត់អត់មានថវិកាសម្រាប់ហូបបាយទេឥឡូវបងបងជួយមើលក្នុង account របស់អាត្មាទីមើលដល់មានអ្នកគេតម្លាក់លេខមកអញ្ចឹងយើងអាចយកថវិកាយកជូនគាត់ចុះបើសិនជាមានញាតិញោមណាអាចចង់ជួយដល់គាត់ឯងអាចជួយតម្លាក់លេខហើយដាក់ទៅ10,000 20,000 10ដុល្លារអីតម្លាក់លេខនៅក្នុងនឹងដូចជារត់ដងអាត្មា live រកចំនួនអញ្ចឹងណាណាតាញ៉ាំឈ្មោះគាត់ប៊ុនលេងស្ថិតនៅសង្កាត់លេខ4ទីរួមខេត្តសៀមរាបក្រុងសៀមរាបនេះនេះសង្ឃឹមថាបងបងសមាជិកដែលនៅខាងខេត្តទៀមរៀបឲ្យគាត់បានមើលផងនេះគឺបរិសម្នាក់នេះបរិសម្នាក់នេះដែលបានបោកលុយជនជាតិបរទេសម្នាក់ហ្នឹងណានេះហើយអាត្មានឹងផុសឯកសារហ្នឹងនៅក្នុង Facebook នៅលើ Page ដែរអញ្ចឹងអ្នកដែល view ដែលជិត 1K ណាហ្នឹងហើយមើលសិនច្បាស់ហ្នឹងហើយប្រមាណ100អ្នកហ្នឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយแชร์វីដេអូមួយនេះម្នាក់មួយហើយបើសិនជាមានញាតិញោមណាអាចចង់ជួយដល់គាត់ឯងអាចជួយតម្លាក់លេខទៅហ្នឹងហើយអូនេះមានគេជួយ10ដុល្លារដែរពោសាធុនៅខាងលើទេដល់ប្រមាណទេស្មានមើលអត់ឃើញទេ
នេះអាត្មានឹង skin shot នេះញោមមីនឹង skin shot នេះដែលគាត់ជួយ10ដុល្លារដែរអញ្ចឹងបើមានញោមណាអាចជួយទៀតអាចជួយតម្លាក់លេខតម្លាក់លេខមកដើម្បីដឹងពីព័ត៌មានរបស់គាត់អញ្ចឹងហើយយើងនឹងរត់ទៀតចាំរត់ទៀតជួយឲ្យគាត់អញ្ចឹងហ៎មែនទេចាំរត់ទៀតជួយឲ្យគាត់ដោយសារអីយើងវីសាយើងបង់វាមួយថ្ងៃ10រៀលប្រផាក់គាត់ពីណីគាត់ពីណីគាត់ប៉ុណ្ណឹងមួយមករហូតដល់ឥឡូវហ្នឹងតែ11 18វាអាចទៅចូលមកជិត2000ចិត្ត2000ហ្នឹងអញ្ចឹងបើគាត់ចំណាយប្រភេទហ្នឹងវិញខ្ញុំគាត់អាចទៅទុកវិញបានបើមិនចឹងគាត់ថាជាចំណាំតៅបានទុកខ្មែរខុសខ្មែរហ្នឹងហើយនិយាយពីណាទៅគេអសូអសូទៀតសូទៀតជា about your story can you just from the first and then jump back to the first right now I'm in Cambodia 1 year and 5 months for traveling so holiday ហើយនេះគឺគាត់នៅស្រុកខ្មែរគឺបានមួយឆ្នាំ5ខែហើយបាទយីស្វាមមកឆ្នាំ5ខែហើយវីសាផុតអូអូមៃហ្គាត់បាទនៅមើលមែនតិចណាបងហ្នឹងឯងមែនតិចទេចង់ថាឥឡូវនេះគឺពិបាកហើយដល់ពេលគាត់តាក់តងទៅខាងម្ដាយរបស់គាត់គឺម្ដាយរបស់គាត់ខាងទូននោះតាក់តងទៅម្ដាយរបស់គាត់រៀងចាស់ចំណាស់ដែរអញ្ចឹងប្រហែលជាគាត់អត់បានមើលអ៊ីមែលអីមើលមិនចេញព្រោះធម្មតានៅចាស់ចាស់នៅស្រុកក្រៅគឺមើលអត់ចេញទេព្រោះអត់សូវចេះមើលអ៊ីមែលទេមែនទេមែននិយាយមកគាត់នឹងសួរគាត់អីម្ដាយគាត់ថាពីមុនគាត់ធម្មតាគាត់តែកតុងមកទូតហើយគឺនឹងផេសបុតយើងហោះផេសទៅវិញអញ្ចឹងតែក្រោយមកគាត់តែកតុងមកទូតវិញទេគាត់និយាយអញ្ចឹងហើយគាត់តែកតុងទូតម្ដងទៀតទូតថាជាយើងតែកតុងម្ដងគាត់ញ៉ាអ៊ីមែលហើយតែអត់មានឃើញណាគាត់តបមកវិញឥឡូវជួយគាត់តាមដែរចាំមិនថាឥឡូវនេះយើងមានរៀងអង្គាសនៅក្នុងមើលបោះបងមានតែគេតម្លាក់លេខចាំមើលហ្នឹងហើយដាក់មីក្រូទៀតបងនេះយើងនិយាយគេបើសិនជាមានញោមណាអាចចង់ជួយដល់គាត់អីឬក៏ចង់យកគាត់ធ្វើជាគ្រូបរៀនអីអាចបានអាត្មាមានតែអញ្ចឹងបើយកគាត់ធ្វើគ្រូបរៀនអីអញ្ចឹងណាមានតែអញ្ចឹងគាត់អាចរៀនអង់គ្លេសតែជំនួសសួរប្រិមត្តទស្សនវិជ្ជាជាទីមេត្រីចង់បញ្ជាក់ថានេះគឺជាករណីរបស់ជនជាតិអាឡឺម៉ង់ម្នាក់ដែលគាត់ពាក់ព័ន្ធទៅនឹងការចាញ់បោកគេនៅឯខេត្តសៀមរាបដែលគាត់បានទីដីនេះអញ្ចឹងហើយគាត់មកក៏បានជួបហើយអ្នកបោកហ្នឹងបន្តែគាត់មកគេអាចបានឲ្យប្រកួតដីទេរហូតដល់ថាគាត់ធ្លាក់ខ្លួនតោកណាដល់ដេកតាមចាំលើឥឡូវតាមដំណឹងមកគេថាគាត់បានដេកនៅក្នុង airport ហ្នឹង3សប្តាហ៍ហើយក៏បានផុតអតិថិការដែរហើយការផុតនេះគឺគាត់មានថាគាត់ជាជនដំណើរប្រទេសហើយអ្វីដែលគាត់ចង់បង្ហាញទៅប្រជាជននៅពេលនេះគឺថាគាត់ត្រូវការជំនួយដើម្បីបានទៅកាន់ប្រទេសគាត់វិញគឺគាត់គឺជាជនជាតិអាឡឺម៉ង់ហើយមុននេះក៏គាត់បានទៅស្ថានទូតអាឡឺម៉ង់ដែរដើម្បីសុំអន្តរាគមន៍ប៉ុន្តែនៅពេលនេះក៏មិនទាន់មានការឆ្លើយតបបែបណាដែរអញ្ចឹងតាមរយៈការ live តនេះសង្ឃឹមថាបងប្អូនដែលមានចិត្តសប្បុរសធម៌ដែលចង់ជួយគាត់ឥឡូវនេះអ្វីដែលចម្បងគឺថាគាត់អត់មានកន្លែងស្នាក់នៅទេហើយបានបងប្រុសម្នាក់ដែលអ្នករត់តុកតុកហ្នឹងក៏បានជួយនឹងការកន្លែងការស្នាក់នៅអញ្ចឹងការ live នេះគឺថាដើម្បីអំពាវនាវក៏ដូចជាសប្បុរសជនសប្បុរសធម៌ទាំង lain ហ្នឹងក៏ថាចង់ជួយគាត់តាមរយៈការ live page របស់ CCU ក៏ដូចជាការ live page របស់គុនសុផាន់កាឡាយើងជួយគាត់តាមលទ្ធភាពទៅ10000ក្តី20000ក្តីយ៉ាងណាក្តីដើម្បីឲ្យជួយគាត់មានលទ្ធភាពនៃការរស់នៅសិនហើយក្រោយមកបើគាត់ទៅសុំអន្តរាគមន៍ពីស្ថានទូតអាឡឺម៉ង់វិញណាគាត់ទៅ support វិញដោយសារចង់បញ្ជាក់ថាបញ្ហានេះគឺគាត់ចាញ់បោកនៅខ្មែរហើយអស់ឲ្យគ្រប់យ៉ាងហើយដល់ដេកផ្ទះគេទៅចឹងសង្ឃឹមថាបងប្អូនជួយដល់គាត់នៅពេលនេះបាទគុនកាឡាមានអីបន្ថែមគឺអាត្មាមានអីបន្ថែមទេគ្រាន់តែចង់គឺបញ្ហាធំហ្មងគឺចង់រែងគេបច្ច័យលុយដើម្បីជួលផ្ទះឲ្យគាត់នៅដោយសារអីដោយសារគាត់ពិបាកមែនតើយើងគិតថាយើងដេកនៅក្រៅមុខខាងប៉ុណ្ណឹងចុះបើគាត់នៅដេកនៅ airport ឡើង3អាទិត្យទៅយើងគិតមើលថាយើងពិចារណាត្រង់កន្លែងហ្នឹងអញ្ចឹងអាត្មាជឿថាបើសិនជាមានញោមណាអាចចង់ជួយដល់គាត់នេះអ្នកកំពុងវិយូប្រហែល100អ្នកបងអាត្មានេះសូមឲ្យជួយតម្លាក់លេខមកហ្នឹងហើយឥឡូវសូមបញ្ជាក់ថាការដែល
រៀនយើងខ្ញុំក៏ដូចជាគុណកក្តាមកជួបនេះវាជាការចៃដន្យមួយដែលយើងឃើញការបោះរបស់អ្នកលេង Facebook អំពីបញ្ហារបស់គាត់ដែលចៃដកអញ្ចឹងហើយលើបណ្ដាញសារព័ត៌មានក៏ជាច្រើនក៏បានសបស្រាយហើយអ្វីដែលជាគោលបំណងធំនោះគឺថាយើងចង់ជួយគាត់មិនអញ្ចឹងគុណកក្តាហ្នឹងហើយប៉គាត់ឲ្យគាត់អាចរស់នៅបានហើយសំខាន់នេះគឺថាគាត់បានផុតតនីការហើយអាចសង្ឃឹមថាសមត្ថភាពពាក់ព័ន្ធនឹងថាគឺកន្លែងគាត់ហើយគាត់ផុតអញ្ចឹងតើគាត់ឲ្យរស់នៅតែស្របច្បាប់នៅកម្ពុជាបានដែរឬអត់ហើយអ្វីទាំងអស់នេះក៏ដូចជានាំសារទៅកាន់អាជ្ញាធរពាក់ព័ន្ធតាជួយគាត់ក៏ដូចជាសពប្រចាំជួយគាត់ទាំងទៅឲ្យគាត់បានគ្រប់សិនហើយបើណាមួយគាត់ផុតអញ្ចឹងគាត់អាចខ្លាចជាជនតោវិញហើយបើអាចមានលក្ខណៈផុតក៏អាចគេអាចចាប់គាត់ទៅខាងយុវខាងតោវិញដោយសារគាត់ជាជនតោវិញដោយសារគាត់ផុតតនីការហើយមុននេះគាត់ក៏បានទៅស្ថានទូតអាល្លឺម៉ង់ព្រោះគាត់ជាជនជាតិអាល្លឺម៉ង់ហើយយ៉ាងណាស្ថានទូតគេមិនតមានការឆ្លើយតបទេហើយនឹងការឡាយផ្ទាល់ដែលជាមួយគុណកាក្រានេះគឺដើម្បីជួយគាត់ពីមានដល់សពជនជួយគាត់សិនទៅដោយសារគាត់មានបញ្ហាបែបនេះកាលដល់តែចាញ់មកពលរដ្ឋខ្មែរជាពាក់ព័ន្ធនឹងដេញទិញដីនៅខេត្តសៀមរាបអញ្ចឹងណាបាទគាត់អញ្ចឹងឥឡូវនេះគឺយើងបើកហែងគេយកហ្មងណាព្រោះបើយើងស្ដាប់ការនិយាយវានៅនិយាយចឹងអ្នកដែលពុំមើលចឹងឥឡូវបើសិនជាមានញោមណាអាចចង់ជួយដល់គាត់សូមតម្លាក់លេខមកលឿនប៉តិចក្តីច្រើនក្តីជួយតម្លាក់លេខមកប៉ហ្នឹងហើយអ្នកទាំងអស់នេះខ្ញុំជួយកាត់លេខទូរស័ព្ទយកហ្មងទៅបើមានរបងមើលនៅក្នុងនោះផងមើលអីផងទៅជួយមើលទៅព្រោះអាត្មាហត់ដងឡាយចឹងមានញោមគាត់មានសធាគាត់ជួយឯងគាត់តម្លាក់លេខឲ្យហ្មងអូខេឥឡូវសម្រាប់អង្គភាពសារព័ត៌មាន CBC ខ្ញុំជាការបំណងនៅព័ត៌មានតែប៉ុណ្ណេះហើយសម្រាប់ការរែងគេឋានការជួយគាត់ក៏សូមចូលទៅលោកភេករបស់គុណសុខកណ្ដាលចុះអញ្ចឹងការឡាយតរបស់អង្គភាពព័ត៌មានយើងចង់ជាការបំណងនៃព័ត៌មានជូនដល់ប្រិមត្តទេហើយការឡាយប៉ុណ្ណេះសូមចាំតែប៉ុណ្ណេះសូមអរគុណបាទអូមែនទេតាភេកអង្គភាពអូយ៉ាឥឡូវមានអញ្ចឹងនេះឥឡូវមានតាជួយមើលលេខទូរស័ព្ទអ្នកវីដេអូច្រើនដែរយ៉ាងបើសិនជាមានញោមណាអាចចង់ជួយដល់គាត់ទេអាចជួយតម្លាក់លេខមកលឿនមកប៉ុណ្្នឹងហើយសង្ឃឹមថាអាត្មាជឿថាញោមនឹងជួយគាត់បានប៉ុបើសិនជាមានចង់ជួយដល់គាត់អញ្ចឹងណាប៉ុអាចជួយតម្លាក់លេខមកលឿនមកដោយសារខាងផេកបបងនោះគាត់ជាផេកអង្គភាពយើងអាចឡាយបានទេអញ្ចឹងមានតែផេករបស់អាត្មាហ្នឹងហើយប៉ុឥឡូវបើសិនជាមានញោមណាអាចចង់ជួយមើលផេកមកបើសិនជាមានអ្នកគេនេះគាត់ជួយទៅមកមើលអត់តាន់ណាហេមិនដឹងឃើញផេកមកឡាយឡើងគេមើលឡើងមួយខែឡើយនេះឈ្មោះកក្តាទៅផាន់ណាខ្ញុំជួយបានប៉ុណ្ណឹងបងហ្នឹងហើយអូខេបងកក្តាជួយមើលបងមានតែបងបងចានេះថាទូបងអញ្ចឹងអរគុណបងច្រើនណាខ្ញុំមានជួយពីមើលគេដាក់ខ្ញុំអរគុណបងបងសុខសប្បាយណាបងហ្នឹងឥឡូវមានរ៉េងគេតាមហ្នឹងអញ្ចឹងអរគុណច្រើនឃើញណាបងអរេលោកមានគេជួយពីមើលទៀតណាអាត្មាមើលអត់ច្បាស់ទេអរគុណបងមើលបងមើលអាត្មាមើលទូរស័ព្ទមកគេវិញស្រួលមកមកទៅហែកអ៊ីនធឺណិតផ្លូអូណាគេជួយញាតិញោមណាជួយខ្លះអាចជួយតម្លាក់លេខមកលឿនមកអាត្មាមើលអត់ឃើញទេអ៊ីនធឺណិតផ្លូហើយនោះជួយអស់មើលខាងលើមិញមានគេជួយដែរគាត់តម្លាក់លេខមកហើយឡាយហើយខ្លាចបាត់ឃើញឡាយហើយអត់ឃើញទេខ្លះវាអត់រឡូតមកហ៎ប៉មើលកាកដាសុភ័ណ្ឌណាភ័យវត្តមាណាមើលនេះសាវុធលើមហ្នឹងហើយគាត់ជួយពីមើលប៉ប៉អូបងសាទុកបងនេះអូបានបងអង្គភាពជួយភ័យឯនេះភ័យកាន់លុយអូច្រឡំនិយាយខ្មែរគាត់គាត់ The fresh new he give donation for you $20ប៉ឥឡូវនេះគឺថាវិការបានHãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
ហ្នឹងហើយបើសិនជាមានញោមណាអាចចង់ជួយអីជួយតម្លាក់លេខតម្លាក់លេខមកប៉ុណ្្នឹងហើយដើម្បីជួយដល់គាត់អញ្ចឹងដោយសារគាត់មានត្រូវការចាញ់បោកពីទីអ្នកដែលគាត់បោកគាត់នៅខាងខេត្តសៀមរាបប៉ុដែរហ្នឹងហើយចាំអាត្មាផុសជាឯកសារនៅក្នុង Facebook របស់អាត្មាទៅគំនិតអ្នកទាំងអស់គ្នានឹងចូលមើលហើយនឹងឃើញហើយឥឡូវនេះអាត្មាជឿថាអ្នកទាំងអស់គ្នាបើសិនជាចង់ជួយដល់គាត់ឯងអាចជួយតម្លាក់លេខតម្លាក់លេខមកលើអ៊ីនធឺណិត slow មើលអត់ចាញ់ទៀតហើយនេះហើយបើសិនជាមានញោមជួយក៏មើលមិនឃើញដែរនេះឥឡូវហ្នឹងហើយអ្នកដែល view ហ្នឹងជួយ share ម្នាក់មួយទៀតមកប៉ុណ្ណឹងហើយដោយសារគាត់ត្រូវការអ្នកចាញ់បោកឥឡូវនេះអាត្មាត្រូវការចង់ជួយបន្ទប់ឲ្យគាត់ដែលថាធូរថ្លៃអញ្ចឹងណាជួយបន្ទប់មួយខែ50-60 រៀលឲ្យគាត់ហើយបើសិនជាមានញាតិញោមណាអាចថាចង់ជួយគាត់ទៅបរៀនអីនៅផ្ទះអីអញ្ចឹងអាចតាក់ទងទៅគាត់បរៀនអីអញ្ចឹងណាព្រោះគាត់ចេះនិយាយអង់គ្លេសអង្គអីអញ្ចឹងណាចេះអាត្មាជឿថាអ្នកទាំងអស់គ្នានឹងបានដឹងនឹងបានលឺហើយនឹងណាគាត់អាចបរៀនបាន3ភាសាទៀតប៉ុបាទថាជាថាអ្នកទាំងអស់គ្នាដែលកំពុងវីដេអូនឹងហើយនឹងជួយដល់គាត់ដោយសារគាត់ជាជនជាតិអាលម៉ង់ហើយគាត់ត្រូវការចាស់គាត់ចាញ់បោកខ្មែរយើងដែលត្រូវអស់លុយ8000ដុល្លារឥឡូវនេះគាត់អស់ពីខ្លួនសូម្បីតែបាយអត់មានបើនិយាយទៅនិយាយឲ្យសពទៅកន្លែងមួយទឹកអត់មានដែរបើនិយាយចឹងអាចចាំគឺអញ្ចឹងខាងមួយទឹកមួយទឹកដែរយើងគិតថាអាចថាអាចយកធ្វើកាហ្វេបានប្រកាគឺអញ្ចឹងណាប៉ុចិត្តអាត្មាជឿថាញាតិញោមអ្នកកំពុងវីដេអូផេកបាត់អាត្មាបើចង់ជួយដល់គាត់ឯងអាចជួយតម្លាក់លេខតម្លាក់លេខមកអាត្មាភាពនឹងខតអ្នកតំណងទៅអញ្ចឹងណាប៉ុហ្នឹងហើយហើយអាត្មាភាពកកដាសុភ័ណ្ឌមានតែសំណងប៉ុដល់កណាលោកម្ចាស់គ្រប់អង្គញាតិញោមទាំងនឹងក្នុងនិងក្រៅប្រទេសនឹងជួយដល់គាត់ប៉ុហ្នឹងហើយអាត្មាជឿថាទោះបីគាត់មិនមែនខ្មែរប៉ុន្តែគាត់ជាមនុស្សដូចគ្នាតាក់តងទៅខាងទូតតែខាងទូតគាត់អត់មានមានតាក់តងមកវិញអញ្ចឹងណាហើយគាត់អត់មានផ្លៃសម្បត្តិចន្ទហោះទៅវិញហើយមួយទៀតគឺគាត់ផាកវិន័យផាកវិន័យមួយថ្ងៃ10រៀលគាត់ត្រូវទៅយូរហើយសារទូតគាត់ប្រាប់ថាទូតគាត់អត់ទៅចូលចិត្តគាត់ដោយសារគាត់ភេវីសាយឺនហ្នឹងសួរថាភេវីសាយឺនគេចង់ខំគាត់សួរគាត់ទៅបាទហើយលោកបាយសួរមកថាដែរបាទសួរ you can speak about your privacy when why we don't like you aboutvisa your visa can speak so can you talk tell us about the visa why you expired and you go to embassy already and what the they talk about your visa in the past I can't continue my visa because I had no money for the next month for pay គាត់ថាពីមុនមកហ្នឹងគាត់អាចបន្តបានប៉ុន្តែថាគាត់មានលុយហ្នឹងហើយតែឥឡូវវាហូបពេលត្រូវបន្តដល់ស្អីតែយើងគាត់គេត្រូវផាកវិន័យគាត់បើគាត់ទៅឡើងច្រើននេះណាហើយឡើងយើងពិបាកនឹងជួយគាត់ How many months that you expired from now? 6 months now. 6 months ago? Yeah. So they charge you for $110, right? Yes. Okay. Too much. But now your embassy cannot help you? No. I was again today morning. He want he called me. This week he want to call me. I wait for my mother. So he don't know. Yeah. They don't have any solution for you? No. They don't give me money. គាត់ថាអត់មានខាងទូតអត់មានដំណោះស្រាយគាត់ដែរទេគាត់ចាំតាក់ទងមកគាត់តាក់ទងវិញ អញ្ចឹងវាពិបាកចាំមកថាឥឡូវបើសិនជាមានញាតិញោមអាចចង់ដល់ជួយដល់គាត់អីសង្ឃឹមថាជួយតម្លាក់លេខតម្លាក់លេខមកប៉ុទោះតិចក្តីច្រើនក្តីជួយដល់គាត់តាមសទ្ធាអញ្ចឹងណាអាចជួយដល់គាត់ដែរតម្លាក់លេខតម្លាក់លេខអញ្ចឹងណាអូនេះចេញមកភ្លាវមកមួយទៀតហើយនេះស្អីគេចេះណាស់លោកនេះស្ថានទូតគេមានស្មោះមិនបញ្ជូនគាត់ទៅបញ្ជូនទៅហើយបើញោមអត់បានស្ដាប់ដឹងពីដំបូងទេញោមបិទមាត់ទៅបើតាក់តងទៅទូតហើយហ្នឹងបើថាទូតគេជួយចាំបាញ់បន្លាយទៅអីដល់សារទូតអត់តមានដំណោះត្រែគាត់ឲ្យគាត់ត្រូវការហូបបាយរាល់ថ្ងៃយើងគិតថាយើងរាល់ថ្ងៃយើងហូបបាយមិនមែនហូបអីទេ
បើយើងអត់ហូបបាយទេខ្ញុំឯងរាល់ថ្ងៃទៅហូបបាយឯងបើចេញមកអត់ហូបបាយបងមកធ្វើតិចមើលមកធ្វើតិចលាងពីសិនថាឲ្យសិនសិតចេញមកបើទៅថៃបើតាក់តោទៅហៃហៃខាងតូនគេអត់តន់ឲ្យហើយយើងគាត់មានលុយណាហូបបាយបើខាងតូនគេមិនតន់ឲ្យហូបបាយណាឬក៏មានមាត់ឬក៏ចេះនិយាយអ្នកទាំងអស់គ្នាចេះហូបបាយចុះគាត់អត់ចេះហូបបាយទេហើយគាត់មិនដូចគ្នាតើគាត់មិនគាត់មិនគាត់មិនកាពះណាហើយបកលទៅឲ្យបកលទៅឲ្យទូបើនាំទៅដល់ទូដល់ឥឡូវទូអត់តមានដំណោះស្រាយឲ្យគាត់ហើយគាត់ត្រូវមានលុយណាហូបបាយប្រចាំថ្ងៃហើយគាត់ឲ្យគាត់ទៅសម្ញាក់ដែរណាហើយគាត់ទៅសម្ញាក់នៅហាភ្លៀងហាខ្យល់មែនមេកំពង់ភ្លៀងឥឡូវហ្នឹងគឺនៅ airport គេលេងហើយឥឡូវនៅ airport គេលេងឲ្យគាត់សម្ញាក់ទៀតហើយឲ្យគាត់ទៅធ្វើអីឥឡូវនេះបើមិនចេះជួយមិនចេះអីទេគឺបើមិនពេញចិត្តនឹងវាយូរចូលមើលទេគឺបិចប្រវិចដាចេញទៅបើមិនពេញចិត្តគឺដាចេញកុំធ្វើឯងឯណាមកធ្វើនិយាយមកចេះបើថាមិនជួយទេញោមអញ្ជើញចេញទៅកុំឲ្យគេថាឲ្យខ្មាស់គេអឺអត់យល់ទេនេះគឺ airport ហ្នឹងគាត់ស្នាក់នៅ airport ឡើង3អាទិត្យហ្នឹងហើយយើងគិតថាគាត់មិនមែនមនុស្សទេហើយមើលគាត់ឈឺគាត់អត់បានធ្វើហូបបាយទៀតយើងគិតមើលគាត់ប្រាប់ខ្ញុំថាគាត់ឃើញពលានហ្នឹងគាត់ពាក់បានច្រើនគាត់ពាក់4ម៉ោងទេព្រោះគាត់លេងចឹងហ្នឹងឯពេលគេភ្ញៀវចេញមកចឹងគ្នាញ៉ាំគាត់ពាក់លក់ទេគាត់ឈឺជើងគាត់ត្រូវការលេងណាគាត់ត្រូវការពាក់បានច្រើនចឹងគាត់ពាក់មើលជើងគាត់ឡើងហើមទៀតបងណាបងអ្នកដែរនិយាយបងមិនមកមើលគាត់ដោយផ្ទាល់ទេកុំចេះតែនិយាយយើងទាំងអស់គ្នាចេះហូបបាយចេះមានរត់ផ្ទះនៅបន្ទប់ជួលនៅចុះគាត់អីគេគាត់មិនមែនមនុស្សហើយគាត់សត្វធាតនិយាយចេញមកអញ្ចឹងមែនតាបានតែ skin sort គាត់ឯងព្រោះឲ្យថាឲ្យថាឲ្យមិនដឹងតែមើលចូលមើល profile មើលរូបមិនទៅរូបនេះឈ្មោះអញ្ចឹងមើលទៅដល់ពេលនិយាយទៅអត់ចេះគាត់ទៅដឹងថាត្រូវនិយាយមិនឲ្យសមមួយពួកគាត់អាត្មាក៏អត់ចង់ចេះដែរដល់ស្អីដល់សារគាត់សំណូមពរអាត្មាជួយហើយមិនឃើញស្លាប់នៅមុខឯងប្រងអត់ជួយទេប្រងមិនឲ្យឃើញគាត់ដាច់ខ្យល់អញ្ចឹងអត់ទេចាំទៅហើយបានជួយគាត់មែនសំខាន់អ្នកបោកជំនឿខ្មែរទៀតពីខ្មែរគេទេអញ្ចឹងមិនថាដល់ពេលខ្មាស់គេនេះបោកគេឯងបោកគាត់ឯងគាត់មែននេះណា8000ដុល្លារយើងគិតទៅមិនមែននេះណាគាត់ខំធ្វើការគាត់ខំសំលុយហើយនៅស្រុកគេមិនដូចមែននៅស្រុកខ្មែរហើយនៅស្រុកគេគិតថាស្រុកគេស្រួលជាងយើងពេលដែលអាត្មាធ្លាប់ទៅអាឡម៉ង់គឺមួយខែយ៉ាងច្រើនណាស់គឺ1500ច្រើនហើយហើយយើងគិតមើលប្រាក់ខែប្រហែលហ្នឹងច្រើនហើយណោះគេបង់ទាំងអស់គេបង់ដីបង់ទឹកសម្រាប់ក៏គេបង់ដែរហើយគាត់ខំសំលុយហើយគាត់ចង់មកនៅស្រុកខ្មែរយើងគិតមើលទៅហើយអាត្មាឡាយហ្នឹងគឺឡាយដើម្បីរកចំណូលឲ្យគាត់បើយើងមិនចង់ពេញចិត្តយើងមិនចង់ចូលមើលទេយើងដើរចេញទៅយើងកុំនៅមើលឲ្យខ្មាស់គេគាត់មានមានអាកដាផ្ញើលុយផ្ញើអីមកទៀតហ្នឹងហើយអញ្ចឹងមកថាអាត្មាចង់តិចទៀតស្មើនឹងផុសមានកិច្ចសន្យាឯងចុះគាត់មានដឹងអីគេគាត់ដឹងនិយាយទៅគាត់ស្គាល់ពូសាំងច្បាស់ហ្មងមានគាត់ស្គាល់ទាំងពូនទាំងកូនហើយគាត់មុននឹងបងទៅហ្នឹងគាត់ឲ្យទៅនៅផ្ទះមួយគាត់ហ្នឹងហើយគេយើងមានទំនុកចិត្តលើបងចាំថាឥឡូវបើមានញញុំណាអាចចង់ជួយឲ្យគាត់ជួយតម្លាក់លេខមកជួយសេអាឡាមួយខែមកបងជួយសេអាឡាមួយខែមកឥឡូវឡើង900ទេបងជួយសេអាឡាមួយខែមកចាបែកហ្នឹងនៅស្លាយឬក៏គាត់ឆេងទេហើយនិយាយទៅគាត់ប្រហែលជាឆេងទេហើយ38000ហ្នឹងយើងនឹងគេខ្លាចជាប់គុកដូចគ្នាហ្នឹងគេឆេងឯងមិនគេថាឆេងគឺថាគឺគាត់ទិញដីហ្នឹងគេដាក់ឈ្មោះគេហើយក៏គេមានខ្លាចអីទៅខ្លាចគាត់ទៀតដែរអញ្ចឹងណាយើងអ្នកចាញ់បោកគេខ្លួនឯងតែយើងនិយាយតាមផ្លេចបើសិនជាយើងមានផ្លេចមានស្កេតប្លែកយ៉ាងបាត់ដៃទេអានឹងយើងអាចមានអត្ថភាពមកវិញបើតែយើងអាចទៅផុសដើម្បីបង្ហាញជាសាធារណជនឲ្យដឹងបើគេប្រដឹងទៅទាវិជ្ជាបានហើយព្រោះឯងគេជាបោកគេឈ្មោះបោកគេ
ចឹងថាឥឡូវនេះបើសិនជាមានញោមណាអាចចង់ជួយដល់គាត់ឯងជួយតម្លាក់លេខតម្លាក់លេខទៅលោកអូនជួយគាត់ឲ្យបានទៅស្រុកកំណើតវិញផងអូបងឲ្យនឹងជួយមិនអីបងណាងអើយបងនិយាយទៅគាត់ថាមួយថ្ងៃ10រៀលប្រហែលជាគិតទៅប្រហែលជាចូលជាង3000លើហើយនៅថ្លៃសំបុត្រជនហោះទៀត4000ហ្មងលោកអូនជួយតាមណាទេបងគាត់មានឋានទូគាត់មួយថ្ងៃ10ដុល្លារតាមខែ11មករហូតដល់ឥឡូវគុណទៅប្រហែលជាចុងមក18000 9000ចឹងមិនថាឥឡូវនេះបាយក៏គាត់អត់មានហូបទឹកក៏អត់មានម៉ូចទឹកផឹកអត់មានបាយក៏អត់មានហូបយើងគិតថាឥឡូវនេះយើងគិតមិនបើសិនជាយើងមិនថាយើងគិតមិនចុះបើយើងទៅដល់ស្រុកគេហើយយើងធ្វើអញ្ចឹងទៅមិនទៅចង់ថាជួយម្នាក់មួយរៀល2រៀលមកតាមសធាញាតិញោមប៉ោម្នាក់1000 2000តាមសធាបើមានញោមណាចង់ជួយជួយតម្លាក់លេខតម្លាក់លេខមកប៉ោទោះបីតិចក្តីច្រើនក្តីគឺតាមសធាជួយស្ទែទីមកប៉ោឡើង900ឡើងហ្នឹងហើយឡើងឡើងទៅយកគាត់ទៅទូតទេបងតែថាទូតគេអត់តន់មានដំណោះស្រាយឲ្យគាត់អញ្ចឹងណាទៅ3ដងហើយស្ថានទូតគាត់ទៅ3ដងហើយចាំតែម៉ាក់គាត់ reply ឲ្យវិញទេហើយម៉ាក់គាត់ចាស់នឹង reply email មកទេលោកអើយអាយុម៉ានម៉ាក់គាត់ណា How is your mom right now? How old is her? I don't know herbecause គាត់គាត់តាំងតែយូរ5ឆ្នាំអឺហើយគាត់បែកម៉ាក់គាត់តាំងអាយុ5ឆ្នាំមកគាត់ស្គាល់តែឈ្មោះតែអត់ស្គាល់មកគេអញ្ចឹងមិនថាឲ្យដឹងថាម៉ាក់គាត់ដោតតែអត់អីអត់ម៉ាក់គាត់មានដីថ្មីហ្នឹងហើយលេងលះពីពួកមួយពួកគាត់ហើយពួកគាត់ទាំងតាមគាត់ទាំងស្លាប់ស្លាប់2ឆ្នាំមុនហ្នឹងគាត់ទៀតចឹងថាអាត្មាជឿថាអ្នកទាំងអស់គ្នានឹងអាចជួយដល់គាត់បានបើចង់ជួយជួយសែម្នាក់មួយបំបានជួយអីធំដុំនេះជួយសែម្នាក់មួយមកប៉ុណ្្នឹងជួយសែម្នាក់មួយមកបើអញ្ចឹងបើថានេះអាចជួយយថាវិការប៉ុបើមានញាតិញោមណាអាចចង់ជួយដល់គាត់អីជួយតម្លាក់លេខតម្លាក់លេខមកប៉ុប៉ុញាតិញោមណាចង់ជួយ10ដុល្លារណាញោមជួយតម្លាក់លេខមកប៉ុដោយសារអីដោយសារអាត្មាដឹងតាក់តងតាមណាទេអញ្ចឹងជួយ share ម្នាក់មួយម្នាក់មួយមកប៉ុហើយជួយតម្លាក់លេខតម្លាក់លេខមកប៉ុហ្នឹងហើយទោះតិចក្តីច្រើនក្តីជួយប៉ុបើមានញាតិញោមណាអាចចង់ជួយដល់គាត់អីជួយតម្លាក់លេខតម្លាក់លេខប៉ុហ្នឹងហើយអាត្មាភាពនឹងខលតំណងទៅនៅពេលដែលបិទ live ប៉ុហើយឬក៏អាចបើសិនជាអាចវេតាមលេខទូរស័ព្ទរបស់អាត្មាបានអញ្ចឹងណាប៉ុហ្នឹងហើយអពសាធុសាធុពហ្នឹងហើយជួយតម្លាក់លេខតម្លាក់លេខមកពហ្នឹងហើយតម្លាក់លេខចឹងមកអូបានម្នាក់10រៀលឯដែរនេះម្នាក់10រៀលញោមខ្លះប្រហែល10000នេះអូតម្លាក់លេខមកច្រើនណាស់ពជួយកាត់លេខជួយកាត់លេខពចាំមើលអាត្មាខោតាក់តទៅចាំមកស្គីសដែរចាំមកតាក់តងទៅពហ្នឹងហើយតម្លាក់លេខមកពហ្នឹងហើយបើមានញោមណាចង់ជួយដល់គាត់តិចក្តីច្រើនក្តីពតាសធាពជួយតម្លាក់លេខតម្លាក់លេខមកពហ្នឹងហើយអូយមានទៀតឯនេះច្រើនដែរនឹងចាំមើលតេទៅហើយអត់អីញាតិញោមពហ្នឹងហើយហ្នឹងហើយតម្លាក់លេខចាំមើលអាត្មាតេខតំណាក់តំណងទៅហើយអញ្ចឹងនិយាយទៅគឺដើម្បីថាចង់បានបាយឲ្យគាត់ហូបហើយនៅមានទេហើយគាត់ស្នាក់បើនិយាយទៅចង់អញ្ចឹងណាចង់ឲ្យគាត់មានការងារធ្វើអីអញ្ចឹងបើថាឲ្យគាត់ធ្វើបានគាត់ធ្វើបានជាគ្រូបរៀនធ្វើគ្រូបរៀនអីហ្នឹងហើយគាត់ចេះ3ភាសាបើយកគាត់ទៅបរៀនកូនយើងណាបើនិយាយទៅអូគឺកប់សេរីហ្មងគឺថាចំណេញនឹងលឹះពីចំណេញអានេះអាត្មាមិនប្រម៉ូសិនគាត់ទេណាតែគាត់ថាវាចំណេញមែនចង់ឲ្យជួយគាត់បានហើយដូចជួយគាត់ទៀតដូចជួយគាត់ទៀតដូចជួយគាត់ឲ្យមានបាយហូបហើយឲ្យកូនយើងចេះទៀតឲ្យកូនយើងចេះទៀតប៉ុហ្នឹងហើយទោះតិចក្តីច្រើនក្តីប៉ុតាមសធាប៉ុហ្នឹងហើយមិនថាតិចមិនថាច្រើនទេប៉ុតាមសធាប៉ុហ្នឹងហើយអាចជួយតម្លាក់លេខតម្លាក់លេខមកប៉ុ10រៀល20រៀលតាមសធាឲ្យគាត់រត់ផាសអេបបានលុយអូយឲ្យគាត់រត់ផាសអេបរត់តាមណាបងអើយបងតើស្គាល់ផ្លូវទៅខ្មែរអត់ខ្មែរយើងមិនស្គាល់អត់ផងគាត់ទេប៉ុពេលខ្លះអ្នកខ្លះអត់ពិបាកដែរណាលោកបងខ្ញុំជួយ10ដុល្លារ 016ហ្នឹងឯង skin sort ឯងប៉ចង់ថាជួយ share ឡើង 1k មកប៉លើឡើង900ជាងឯងប៉អូឡើង 1k ឡើយនេះប៉ share មួយ share មួយ share មួយប៉ហ្នឹងឯងបើមានញោមណាអាចចង់ជួយដល់គាត់ឯងជួយតម្លាក់លេខតម្លាក់លេខតម្លាក់លេខមានអ្នកខ្លះគេសួរថាមាន account ABA អត់មាន account ABA មានប៉ ABA របស់អាត្មាមានអាចវេមកលេខ ABA អាត្មាក៏បានដែរញោមប៉ហ្នឹងឯងហើយចាំបងដាក់ប៉ហើយចាំអាត្មាបានដកជូនគាត់ប៉
នឹងហើយចាំមើលអាត្មាទទួលចំណួយរបស់ញាតិញោមហើយចាំមើលអាត្មានឹងនឹងខលតំណែងតំណងទៅពេលដែលអាត្មាបាត់ឡាយអាត្មានឹងខលតំណែងតំណងទៅអូឡើងមកខែប៉ោះឡើងស្អាតទៀតស្អាតមួយស្អាតមួយប៉ោះស្អាតមួយប៉ោះនឹងហើយស្អាតមួយមកប៉ោះជួយតលាក់លេខតលាក់លេខមកប៉ោះនឹងហើយដើម្បីអាត្មានេះលេខទូរស័ព្ទរបស់អាត្មា0873132246អាត្មានឹងដាក់លេខជាប់នៅខាងលើហ្នឹងហើយញាតិញោមនឹងអាចជួយគាត់បានអញ្ចឹងណាប៉ោះនឹងលេខបោះអាត្មាអាត្មានឹងដាក់លេខនៅជាប់នៅខាងលើហ្នឹង087ហ្នឹងញាតិញោមអាចខលតំណែងមកបានអញ្ចឹងណាប៉ោះនេះលេខបោះអាត្មានឹងអាត្មានឹងដាក់ជាប់នៅក្នុងភីងយកហ្មងនេះក្នុងចំណោមមកជួយតែម្នាក់ឲ្យមនុស្សលេខគណៈលេខអេអេឥឡូវបងជួយឆាតមកលោកភីងខាងលើហ្នឹងជួយឆាតមកភេអាត្មាមកប៉ោះបើសុំលេខអេអេឲ្យញោមអាចជួយឆាតមកអាត្មាឆាតចូលភេមកញាតិញោមណាអាចវេអាចឆាតចូលភេបានបាទជួយឆាតចូលភេកអាត្មាផ្ទាល់មកញាតិញោមដែលសួរកង ABA អាចជួយឆាតមកអាត្មាបានហើយលេខកង ABA អាត្មា03-43-8279ឈ្មោះកក្តាសុភ័ណ្ឌបងហ្នឹងហើយតែជួនទៅស្ថានទូតបើជួនទៅ3ដងហើយហ្នឹងគាត់ជនជាតិអាឡឺម៉ង់បង Where you come from? From Germany. អាឡឺម៉ង់ Germany ច្បាប់អីច្បាប់អាឡឺម៉ង់ច្រឡំគឺគាត់ទៅស្ថានទូតហើយហើយគឺគាត់ចូលទៅស្ថានទូតហើយហើយឡើងបើមិនខ្ទង់73000ដុល្លារប្រហែលហើយគ្រាន់តែព្រោះគាត់គេផាបោះគាត់អញ្ចឹងវាហាថាខ្ទង់ជាង3ដុល្លារអី sorry ជាង3000ដុល្លារហើយនៅថ្លៃសំបុត្រយន្តហោះជាង1000ដុល្លារវាជាង4000ហើយ800ណាហ្នឹងយើងកក់យូរកក់ឆាប់ទៀតអានេះតែយើងកក់ព្រៀងព្រៀងបញ្ជូនគាត់ទៅព្រៀងគឺវាថ្លៃបើហ្នឹងវាមានតាម vol ទៀតចាំគាត់ជិះ vol អីតាម Thai Airways អីចឹងណានឹងតាមតំណែងអីបើសិនជាមានញោមណាអាចចង់ជួយដល់គាត់អីអាចជួយតម្លាក់លេខតម្លាក់លេខឲ្យលឿនមកប៉ុអ្នកដែលវីយូអ្នកមួយខែណាប៉ុតម្លាក់លេខតម្លាក់លេខមកប៉ុមួយខែអូច្រឡាមួយខែចុច1ឯងប៉ុមកសែមួយទៀតសែមួយទៀតប៉ុសែម្នាក់មួយទៀតមកបើមានគ្រប់សែចូលគ្រប់មកប៉ុអូឡើងសែឡើង700ជាងឯងប៉ុជួយសែម្នាក់មួយមកប៉ុជួយសែម្នាក់មួយដើម្បីឲ្យមានញោមគាត់បានឃើញគាត់បានជួយអីអញ្ចឹងណាប៉ុទោះតិចក្តីច្រើនក្តីអាត្មាទទួលយកទាំងអស់ហ្នឹងហើយប៉ុហ្នឹងហើយអាត្មានៅ screenshot លេខទុកអាត្មានៅខតំណែងតំណងទៅឬក៏អាចផ្ញើមកតាម ABA ក៏បានដែរប៉ុហ្នឹងហើយអាចផ្ញើតាម ABA ក៏បានផ្ញើតាម Win ក៏បាននេះដាក់លេខរបស់អាត្មា087ហ្នឹងទៅហើយចាំអាត្មាខតំណែងតំណងទៅអញ្ចឹងណាប៉ុដាក់លេខទូរស័ព្ទ087អាចផ្ញើឲ្យមកទៅអាត្មាខតំណែងតំណងទៅវាស្រួលតែម្ដងប៉ុមានការងារឲ្យគាត់ធ្វើសិនទៅនិយាយទៅអត់ដឹងថាគាត់ត្រូវធ្វើអីបានបើមិនឲ្យគាត់ធ្វើគ្រូបរិញ្ញាបត្រវាល្អអញ្ចឹងណាប៉ុន្តែបើមិនជិះមានញោមណាអាចមានកូនគាត់បើមានកូនស្អីគេណាទៀតមកដល់នេះជួយតែគេជេនេះណាគេនេះអើយយ៉ាប់ហ្នឹងនិយាយទៅគឺបើសិនជាមានញោមណាអាចចង់ចូលមើលចាំមើលបើមានញោមណាមិនពេញចិត្តទេមើលទេគឺដើរចេញទៅកុំឲ្យគេជេរខ្មាស់គេឲ្យដើរចេញទៅវិញណាបើស្ថានទូតគេអត់ទាន់មានដំណោះស្រាយឲ្យគាត់ទេដោយសារអីដោយសារគេផាកបងគេផាកគាត់មួយថ្ងៃ10ដុល្លារហើយគាត់វីសាគាត់ធ្វើតាំងថ្ងៃខែ11យើងគិតមើលហូអេកស្ប៉ាយហីហូធ្វើកំណត់ទៅប៉អាត្មាជឿថាអ្នកទាំងអស់គ្នាដែលកំពុងវីដេអូមកនេះនឹងអាចជួយគាត់បានទោះតិចក្តីច្រើនក្តីអាត្មាជឿថាជួយបានប៉ចេញមកណាទៀតនេះចេញមកចេះឃើញអត់នេះបាទនេះតែបងប្អូនដែរអត់បាននេះសំដីអីណានេះឃើញទេឃើញទេមើលដូចឯងនេះសំដីល្អខ្លាំងណាស់ទៅហ្នឹងយីខ្ញុំមានមួយចាំមកហើយអាត្មាអង្គុយអញ្ចឹងអាត្មាអង្គុយមិនញោមអេចេញមកភ្លាវទេបងមានលុយច្រើនក៏មិនអាចទៅបងតែម្នាក់ឯងទេនិយាយជាងបងមានលុយច្រើនមិនក៏មិនជួយបាត់ខ្លះទៅជួយប៉ុន្តែអាត្មាអ្នកស្រុកខ្មែរអាត្មាជួយអស់មែនញោមអេចេញមកភ្លាវមកទៀតគេទៅអឺតែគាត់ពងតែជួយបាទឥឡូវអាត្មាពងជួយជួយ
យើងជួយយើងជួយអ្នកបន្តិចអ្នកបន្តិចទៅជួយជនជាតិយើងអ្នកបោកគេអ្នកវាមុខមាត់ប្រទេសយើងគឺជនជាតិខ្មែរយើងជនជាតិខ្មែរយើងទេអ្នកបោកគាត់ហើយមុខមាត់ប្រទេសយើងតែពេលធ្វើជនបងនិយាយទៅបើសិនជាមានញោមណាអាចស្រឡាញ់នឹងចូលចិត្តគាត់ចង់ជួយគាត់ចាំចូលមើលប៉បើហាក់អត់មានចិត្តចូលមើលទេកុំចូលមើលប៉នេះបងនៅសុផាម៉ៃ10ដុល្លារប៉ហ្នឹងហើយញោមណាចង់ជួយគាត់អាចជួយតម្លាក់លេខតម្លាក់លេខមកលឿនមកប៉ហ្នឹងហើយបើជួយសម្បត្តិយន្តហោះ500ដុល្លារហ្នឹងណាប៉ុន្តែគេនៅផាកថ្លៃវីសាគាត់ដោយសារគេអូអេស្ប៉ាយគេថាគេគាត់ចូលមកចោលជាចេគាត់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 ប៉អូសាធុសាធុញញោមដែលមានសទ្ធាជ្រះថ្លាចូលរួមមកប៉តិលៈលេតិលៈលេឲ្យលឿនមកប៉ខុសចូលមកមានជួនជាតិអាកាសគាត់គាត់យកនេះអត់អីអត់មានតែគេផ្ញើអីនេះគេទៅគេតិលៈលេគេហ្នឹងហើយ ABA លេខម៉ាលោកបងសូមលេខដើមសូមលេខបាត់ម៉ា ABA 03 ដង438279 ហ្នឹងហើយបងនឹងលេខ ABA បាត់ម៉ា03ដង438279ហ្នឹងលេខបាត់ម៉ាអូយកុស្ទីងហ្នឹង03ដង 438279 ហ្នឹងលេខ ABA បោះអាត្មាប៉ហ្នឹងហើយ03ដង 438279ប៉ហ្នឹងហើយហ្នឹង ABA បោះអាត្មាញោមអាចដាក់ចូលបានប៉អាចចូលមកលោកអាត្មាតឹងតឹងឯប៉ហ្នឹងហើយអាចដាក់បានប៉ហើយបើមានញោមណាអាចចង់ជួយដល់គាត់ឯងអាចជួយតម្លាក់លេខតម្លាក់លេខឲ្យលឿនប៉ហ្នឹងហើយហើយមើលហងឈ្មោះយ៉ាត់ចូលឈ្មោះគេឈ្មោះអាត្មាកកដាសុភ័ណ្ឌណាញោមកកដាសុភ័ណ្ឌយ៉ាត់ចូលមិនមែនកកដាសុភ័ណ្ឌប៉ហ្នឹងហើយនិយាយទៅគឺយើងអត់មានជួយដល់បានច្រើនជាពីយើងអូចំនួនគាត់ហើយគាត់បានងាយធ្វើណាមានការងារធ្វើមួយរយៈនេះគាត់អាចខាងនៅសុខណាដល់រយៈសិនហ្នឹងហើយដល់ពេលឥឡូវនេះគឺបងមួយដែលគាត់ជន់ចិត្តខ្មែរដែរហ្នឹងគាត់បោរបស់គាត់ដល់ពេលទៅអាត្មាក៏អត់ដឹងថាត្រូវនិយាយមិនអញ្ចឹងណាជន់ចិត្តបងមិនផុសពួកអ្នកថាបោរហ្នឹងហើយនឹងវិនឹងឯកសារថាគេផ្ញើលុយមកផ្ញើអីមានទាំងអស់គឺគាត់មានទាំងអស់បងឯកសារគាត់នៅក្នុងទូរស័ព្ទហ្នឹងCan I want you watch I can see your document with that person. You can show me the last paper that your like your grandma he sent. Oh, mean grandma. មានអ្នកជួលផ្ទះឲ្យនៅទៀតអូយគាត់ប្រម៉ូទផ្ទះគាត់គាត់ប្រម៉ូទផ្ទះឲ្យអូខេបាទគាត់គាត់ជួយល្អណាស់អត់មានជួយទេគាត់ឲ្យជួលឥឡូវគាត់អាចធ្វើថ្លៃតិចទៅបានមកគាត់ធ្វើថ្លៃតិចទៅសំហាថាអីទៅបានបងសាទុកសាទុកបងហ្នឹងឯងអរគុណច្រើនបងហ្នឹងឯងចាំមើលបងអូនចូលមើលសាពងឡាយអញ្ចឹងណាគាត់នៅចិត្តមួយខែ70ដុល្លារគាត់អត់មានការមកគាត់មានការគាត់អត់តមានការងារធ្វើបងបើសិនជាមានញញុំណាអាចចង់ជួយគាត់ឲ្យអាចជួយផងបងឈ្មោះបាទពួកសាគាត់អត់មានអីអត់មានបែងទៅទៅឲ្យគេផ្ញើចូល account លុយលុយយកផ្ញើមកហ្នឹងតែអត់ដកយកបណ្ដោយ
ពោបើមានញោមណាអាចចង់ជួយដល់គាត់អីជួយតម្លាក់លេខតម្លាក់លេខលឿនមកអូកណ្ដាលបន្តែខ្ញុំគេដាក់តាគឺគាត់ដែលត្រូវចាញ់បោកដីអីអញ្ចឹងណាហ្នឹងហើយគាត់អត់មាន ACDA B ទេគាត់ខំទុកចិត្តឲ្យអាប៉េហ្នឹងថាដោឲ្យមានណាគេមានដោឲ្យណាយកបាត់ដោយកហ្នឹងហើយអុយលក្ខណៈដូចញោមញោមញោមនៅខ្មាមានបែរមានអខំបែរញោមឲ្យបងឯងជួយដល់ពេលគេដកបានគេមានឲ្យគាត់ណាដកដកទៅយកទៅបរោយបងបងមានញោមណាអាចចង់ជួយដល់គាត់អីជួយតម្លាក់លេខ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 ប៉ុណ្ណឹងហើយតាក់តតទៅគ្រួសារគាត់តែគ្រួសារគាត់ចាស់ចឹងម្ដាយរបស់គាត់គាត់បាយពីម្ដាយរបស់គាត់តាំងអាយុ5ឆ្នាំនេះ Your friend at in my have you send your money Your friend មកគុំជាយើងពពរតែមើលខ្ញុំគាត់ឆ្ងាយឯសារពពរអត់ចិត្តទេ I want to go toilet មិនកោះឆ្លើយអូនេះគេគាត់មាញ់នឹងសុំតោះអូញោមមកញោមស្មាសុំតោះគាត់ថាគាត់ជួយតែឲ្យនៅគាត់ថាអាច70ដុល្លារគាត់ជួយចេញនេះតាក់តងឈ្មោះគាត់នេះហ្នឹងហើយសុំអីខ្ញុំមិនមែនមានឲ្យនៅតែតែខ្ញុំជួយតាក់តងទៅគាត់បន្តិចហ្នឹងហើយហ្នឹងហើយញោមតែកំពុងវយូមួយខែនេះទៅទឹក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 I don't know where. Nè nè, ta đó nó khá khéo nè. Chúng có tất tích á. Bỏ nó ngay. Bỏ như vậy, ta cứ lấy hỏi lấy quạt thông tục tất cả lời thân trong vậy. Bị lại hỏi chùm nối nâng tích. Hồi đại xa quạt, quạt quạt thở đại xa khám ai dư nâng. Đại thở bao quạt nâng hay thân chưa tha nè. Tại ốc nâng ai chui đó quạt bàn chẳng hắn á. Hay vậy, ta cứ quạt thân trong hồ càng nghe quạt phớ. Đối thái quạt thở khủ bởi cái này chẳng hắn á. Hay bỏ thân chì mình nhận nhôm nà để thở mình câu và lõng tí đọc bì ấy chẳng á. Hay đất chẳng chẳng chua quạt tập riêng. Ai cho quạt tập riêng bàn chẳng hắn á. Nhưng ai thái quạt chia chế ăn lễ chế ấy chẳng. Hay quạt cứ chế phía xa cứ bay phía xa. À là món. Bà ráng. Ăn lễ cứ bay chân ánh món. ឥឡូវចាំពេលបិទ লাই ពេលយើងខ្លោះពេលរហូតឥឡូវនេះកំពុងតែមានគេវាយូកំពុងតែច្រើនអញ្ចឹងយើងកំពុងតែរកចំណួយឲ្យគាត់សិនហ្នឹងហើយអញ្ចឹងឥឡូវបើសិនជាមានញោមណាអាចចង់ជួយដល់គាត់ហ្នឹងអាចជួយតម្លាក់លេខតម្លាក់លេខមកប៉ុហ្នឹងហើយពេល লাই ចប់ខលមកខ្ញុំផងលោកបងប៉ុហ្នឹងហើយញោមណាដែលចង់ជួយដល់គាត់អាចជួយឆាតមកអាត្មាហើយមកណាឆាតចូលមកផេកមកណាហើយបើសិនជាអាត្មាមានការ reply ទៅយឺតអីមិនមែនថាអាត្មាកក្តាសុភ័ណ្ឌនឹងល្បីរឹកអីអត់ទេតែពេលខ្លះអ្នកឆាតមកច្រើនណាអញ្ចឹងទៅអាត្មាតបអត់អស់ចឹងពេលខ្លះអាត្មាបានស៊ីនអីកុំអីកុំខឹងអីបញ្ជូនគាត់ទៅប្រទេសហ្មងអត់មានលុយគ្រប់ឲ្យឆ្លៃវីសាហងអត់មានលុយគ្រប់ឲ្យឆ្លៃវីសាហ្នឹងឯងវីសាគាត់ផក់ស្ប៉ាយទៅពេលហ្នឹងទៅចុះគាត់មានប៉ាសពតទៅវិញទេគាត់មានប៉ាសពតមានប៉ុន្តែគាត់ភូអីគាត់មានគាត់មានទាំងអស់គឺគាត់អត់មានទៅហ្នឹងហើយគឺគាត់មានមួយសែតតែគាត់អត់មានអត់មានត្រង់ដែលថាវីសាទៅវិញដល់ពេលអត់មានវីសាទៅវិញគឺគេផាកគាត់មួយថ្ងៃ10រៀលអញ្ចឹងគាត់ហួសពីខែ11មកយើងគិតទៅលើខែ11មកដល់ខែនេះប្រហែលខែយើងគិតមួយខែ300មួយខែ300គុណទៅ6 3ដង18យើងនៅថ្លៃចំណាយចាយវាដល់គាត់ស្អីស្អីទៀតហ៎ប៉ុចាំថាមិនណៃខ្ទង់ប៉ុណ្ណឹង3 4000ប៉ុណ្ណឹងហើយបើសិនជាមានញាតិញោមណាអាចចង់ជួយដល់គាត់អីអាចជួយតម្លាក់លេខតម្លាក់លេខមកប៉ុហ្នឹងហើយទោះទឹកក្តីច្រើនក្តីជួយបានអស់ហើយថាយើងជួយបានខ្លះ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 ហ្នឹងហើយអាចជួយដល់គាត់អីអញ្ចឹងណាអឺជីដាំពីសអាចគាត់មិនដឹងអត់ដឹងតែ
ហ្នឹងហើយចាំបើថាជាមានញោមណាអាចចង់ជួយដល់គាត់អីទៀតអាចជួយតម្លាក់លេខតម្លាក់លេខមកប៉ុហ្នឹងហើយដើម្បីឲ្យថាបានដឹងអញ្ចឹងណាចង់ជួយតាណាចង់ជួយពិភាក្សាជាមួយនឹងគាត់ឲ្យគាត់បង្រៀនក្មេងនៅស្ទឹងមានជ័យក្មេងដែលគ្មានទីពឹងគ្មានប្រាក់ខែចេញថ្លៃផ្ទះជួលអូនេះបងជួយតាក់ទងគាត់ទៅឥឡូវអេត Facebook ទៅគាត់ទៅប៉ុហ្នឹងហើយអេបអេបងលោកប្អូនប៉ុហើយបងមានញោមណាអាចចង់ជួយដល់គាត់ឯងអាចជួយតម្លាក់លេខតម្លាក់លេខមកប៉ុតិចក្តីច្រើនក្តីអីប៉ុតាមសធាប៉ុតម្លាក់លេខតម្លាក់លេខប៉ុហ្នឹងហើយហើយអេបអេបងអាត្មា03ដង438279ហ្នឹងអេបអេបងអាត្មាប៉ុហ្នឹងហើយញោមណាដែលអាចតម្លាក់លេខហ្នឹងអាចដាក់ផងណាជួយប៉ុន្មានអីប៉ុន្មានអញ្ចឹងអាត្មាបានដឹងអញ្ចឹងណាអាចជួយតម្លាក់លេខតម្លាក់លេខមកអញ្ចឹងណាឥឡូវនេះក៏កាលធានកំពុងតែក្តៅកំពុងតែដាច់ភ្លើងប៉ុអឺបងជីជីអឺបើបងចង់ជួយម៉ែបងជួយតម្លាក់លេខឲ្យបងជួយដាក់លេខតម្លាក់លេខឲ្យបងដកឃ្លៀងបន្តិចហើយដាក់មក10000រៀល10ដុល្លារ20ដុល្លារអីអីបងជួយតម្លាក់លេខឲ្យបងជួយជួយដកឃ្លៀងបន្តិចហើយអាត្មាមកនេះគឺមិនមែនមកលក់អនឡាញទេណាតម្លាក់លេខតម្លាក់លេខណាអាត្មានិយាយហើយណាមិនមែនអាត្មាមកលក់អនឡាញទេអូចំនួនជួយគាត់ទេបើមានខ្ញុំថាអាចចង់ជួយដល់គាត់ទេអាចជួយតម្លាក់លេខមកតិចថាកក្តាសុខនេះមកឡាយលក់អនឡាញអីអត់ទេណូណូប៉ហ្នឹងហើយបងមានញោមណាអាចចង់ជួយដល់គាត់ឯងអាចជួយតម្លាក់លេខតម្លាក់លេខប៉ហ៎អេ003ដង438279ខុសហើយញោមលេខអីបែបអាត្មាអត់03ដង438279ហ្នឹងអីបែបអាត្មាញោមប៉03ដង438279ហ្នឹងអីអីបែបអាត្មាលោកអង្គខ្ញុំនៅកណ្ដាលសោកចាស់ហើយនៅម្នាក់ឯងទេគាត់ចាស់ហើយជួយរកចំណូលឲ្យគាត់ផងបងអូដង្ហោឲ្យមិនចេះញោមអាត្មាដល់ថ្ងៃទៅអាមេរិកវិញហីអាវល់ដែរហ្នឹងញោមបើបើសិនជាមានញោមណាអាចចង់ជួយដល់គាត់ឯងអាចជួយតម្លាក់លេខតម្លាក់លេខតម្លាក់លេខប៉តិចក្តីច្រើនក្តីតាមសធាប៉មិនថាតិចមិនថាច្រើននេះប៉ប្រមាណក៏អាចជួយគាត់បានដែរបើនាំគាត់ទៅស្ថានទូតលេងកាតទេបងលោកប្អូននាំគាត់ទៅស្ថានទូតអាកាសដោយសារគាត់នាំគាត់ទៅ3ដងស្ថានទូតអត់តន់តាក់តងឲ្យគាត់មកវិញផងអត់តន់មានដំណោះស្រាយឲ្យគាត់អញ្ចឹងណាស្ថានទូតមានតែនាំគាត់ទេតែប៉ុណ្ណឹងហីអាត្មាក៏ចង់គាត់នៅវត្តដែរតែនៅម្កាលទេវត្តអាត្មាតូចទេអើយតែពាក្យអាមេរិកបោះចោលប្រហែលអស់ប្រហែលលុយអីណែមកមកទៀតឯងមើលរូបរាងគាត់ទៅដូចរាងគ្រាន់បានឯងគាត់មកស្អីគេតែពាក្យអាមេរិកបោះចោលអស់ប្រហែលលុយជួយតែគេថាឲ្យមែនហ្នឹងគេតែជិលហត់នឿយពេលខ្លះពេលខ្លះហត់ទៅពេលខ្លះពេលខ្លះកុំឲ្យគេឃើញចេះពេលខ្លះរូបរាងសម្បត្តិគ្រាន់បើតែពេលខ្លះកុំឲ្យគេថាចេះកុំឲ្យគេថាអីគេនិយាយចាំទៅគេថាសម្ដីឲ្យបច្ចៈឲ្យឃើញនៅមិនជាតិរបស់ខ្លួនឯងណាពេលខ្លះទៅវាលក្ខណៈថាយើងខ្មាស់គេដល់ម៉ែឲ្យយើងដែរអញ្ចឹងណានិយាយចាំគឺ10នាក់មានម្នាក់អញ្ចឹងអាឡូមែនប៉ោអាឡូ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 មែនប៉ោបើសិនជាមានញោមណាអាចចង់ជួយដល់គាត់អីជួយតម្លាក់លេខតម្លាក់លេខមកប៉ុហ្នឹងហើយអាចជួយដល់គាត់អញ្ចឹងតិចក្តីច្រើនក្តីតាមសធាអញ្ចឹងណាប៉ុមនុស្សខ្លះមានមាត់ចេះតែចេះតែនិយាយពាក្យមែនបងនិយាយត្រូវបងថាបងថាបងថាអាត្មាខ្ជិលថាពេលខ្លះទុកឲ្យញាតិញោមដែលកំពុងមើលគាត់ថាឲ្យវិញពេលខ្លះអាត្មាថាឲ្យគាត់សូវឈឺប្រមាណទេតអ្នកមើលដែលកំពុង1000អ្នកជាងនេះ 1k ជាងនេះអ្នកថាអាហ្នឹងមកគាត់ឈឺលោកបងម្ចាស់ Facebook Page J លោកបងរហូតអញ្ចឹងអត់ដឹងដែរបើនិយាយទៅប
ពិបាកដែរពេលខ្លះជួយអ្នកទៅជួយតែម្នាក់ណាម្នាក់ពីរអ្នកនឹងឯងគេថាសំដីតជាតិមយិតតពូចអញ្ចឹងថាមានអ្នកស្អអ្នកខកអញ្ចឹងខ្ញុំយកទៅគេខ្ញុំដាក់គេឆាក់មកគេខ្ញុំទៀតអឺពេលខ្លះកុំឲ្យគេថាទេសំដីតជាតិមយិតតពូចកុំឲ្យគេដឹងថាពូចយើងមិនខ្មិចណាអញ្ចឹងសម្រាប់ញ៉ាំផងសឹងមានថាអាប៉ែនឹងស្រួលមកបោកខ្វេមកបោកឯងមកជួយមកជួយចាំបបាដែរហ្នឹងចាំថាបើសិនជាមានបញ្ហាអីនិយាយរួមទៅបងឡាយរកចំណួយប៉ុន្តែមានអ្នកទៅមកបងអ្នកទៅលក្ខណៈថាសម្ដីសជាតិនិយាយសពូចមកឲ្យឃើញចឹងបាទច្រើនពេកលើជាភាសាថៃទៀតលោកបងអត់ដឹងដែរអាត្មាជាថៃហ្នឹងខ្ញុំទៅគាត់ញ៉ាំអីដែរកុំខោជាមួយពួកអូអូកប់ត្រីនេះអត់ឃើញតាក់តងមកអញ្ចឹងគាត់ម្ចាស់អឺដោយសារអត់តងបិទឡាយចាំបិទឡាយអាត្មាខោតាក់តងទៅអត់តងចេញទេបងអើយដោយសារឥឡូវនេះកំពុងហៅជំនួយគាត់គាត់ទៅកន្លែងស្នាក់នៅរបស់ចុកសិនតែគេប៉បើសិនជាមានញោមអាចចង់ជួយដល់គាត់អីអាចជួយតម្លាក់លេខតម្លាក់លេខមកប៉ហ្នឹងឯងដើម្បីជួយដល់គាត់អីអញ្ចឹងណាប៉ប៉ុបមីយកណាអាចចង់ជួយដល់គាត់អីជួយតម្លាក់លេខតម្លាក់លេខមកប៉ុនៅថាឥឡូវវាធ្លាក់វាយូអាថ្មឈប់ឡាយលើឥឡូវធ្លាក់តោះ900អាថ្មឈប់ឡាយលើហើយឈប់ឡាយលើហើយប៉ុជួយសែម្នាក់មួយអមីយកគាត់ជួយគាត់ច្រើនអីចឹងណាប៉ុយើងគិតតែម្នាក់10រៀលយើងគិតតែម៉ាក់3000នេះ3000ណាតែដល់បាន3000នេះអត់ទេលោកអូនគួរតែនាំគាត់ទៅស្ថានទូតអាឡម៉ង់គេនឹងសម្រួលឲ្យហើយអត់ទេលោកបងកណានាំទៅ3ដងហើយនាំទៅ3ដងស្ថានទូតគេអត់មានដំណោះស្រាយឲ្យយ៉ាងហ្នឹងបងយកពីអ្នកគាត់គាត់ទៅ reply ហ្នឹងហើយម៉ាក់គាត់អត់មាន reply មកវិញទេ reply តទៅឲ្យមកទូតវិញទេទូតគាត់បានថាជួយអ្នកនងទេគាត់ប្រាប់ថាគាត់ប្រាប់ចឹងយក policy cannot help youចុះគាត់តាក់តងទៅគ្រួសារគាត់និយាយរំដឹងគាត់តាក់តងទៅគ្រួសារគាត់តែគ្រួសារគាត់អត់ទាន់ reply email មកវិញអញ្ចឹងណាបងមុន reply មកម្ដងគឺឆាត់ជិះពុតយើងឲ្យតែឥឡូវដល់ហើយតែមិនចាក់ទៅមកទៀតទេហ្នឹងហើយចុះគាត់ឈប់នៅបរិយឈប់វ៉ាហើយគាត់ហត់នៅបរិយឈប់វ៉ាដែរមានអត់ដែរឈប់គាត់ទីមកណាគេនៅបរិយឈប់វ៉ាគាត់ក៏ដែរគាត់ក៏នៅដែរគាត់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 ដែរបងមកជួយអែតទៅគាត់តិចមែនទេបងមកជួយអែតទៅបងព្រោះតែហ្នឹងតិចអូខេបងហ្នឹងឯងចាំមើលអាឲ្យបងស្រីគាត់អែតទៅបងដែលបងថាចង់ជួយ70ដុល្លារដែលថ្លៃអីគេហ្នឹងណាអពុនបងស្រុនបញ្ញា B ហ្នឹងឯងបងហ្នឹងឯងចាំឲ្យបងស្រីគាត់អែតទៅហើយចាំបងជួយ confirm ផងជួយ confirm មកចាំឲ្យបងស្រីគាត់តាក់តងទៅទឹកចិត្តបោះបងអញ្ចឹងណាធំធេងខ្លាំងមែនតើលោកបងជួយហៅលេខ ABA ម្ដងទៀតអូហោះញោមកាត់លេខ ABA របស់អាត្មា03ដង43 82 79ប៉បងឆាប់មកកណាផងកណាចង់ជួយ10ដុល្លារ
លោកប្អូនតម្លាក់លេខមកលោកប្អូនតម្លាក់លេខលោកបងអត់ដឹងតេតាមប្អូនតាមណាលោកប្អូនចង់ជួយតម្លាក់លេខជួយแชร์ហ្នឹងផងប៉ជួយแชร์ម្នាក់មួយแชร์ចូលគ្រប់แชร์ចូលเพจប៉អត់មានអត់មានមកលក់អនឡាញឆ្នះប្រម៉ូសិនអីណាប្រាប់ឲ្យហើយញោមមានប្រម៉ូតបងអត់មានមកលក់ទេថ្ងៃមុនបានប្រាប់ថាគាត់03ដង438279ប៉ហ្នឹងហើយហ្នឹងលេខបោះអាត្មាប៉ហើយម្នាក់បោះប្លុកម្នាក់មួយអសរថៃនឹងចាំមើលឃើញអត់អូនេះណូនហួយប្លុកចោលប្លុកណាហ្នឹងហើយកុំឲ្យខមមិនញ៉ែញ៉ៃពាក់យល់ទេអាចបញ្ហាអ្នកបោកគាត់បានទេយើងនឹងចាប់អត់បានសោះនឹងគាត់នៅណាយើងបង្ហាញជារូបភាពបានតែបង្ហាញជារូបភាពបានតែមិនដឹងថាគាត់នៅណាប្រកាសតែលើក្តៅគាត់ហ្នឹងព្រោះយើងអត់អាចទៅចាប់គាត់បានទេព្រោះយើងឯកសារមានតែយើងមានឯកសារទៅថាជិះផ្ញើលុយមកឲ្យគាត់ចឹងហ្នឹងគាត់ញ៉ាំរកឲ្យហើយតែមានជារូបភាពផ្ទះសាងសង់រូបផ្ទះព្រោះតែគាត់ឆ្លាញ់ស្រុកខ្មែរគាត់ចូលចិត្តស្រុកខ្មែរបានគាត់ខំមកទិញដីស្រុកខ្មែរតែមិនព្រោះណាចាញ់បោកខ្លោះអត់យល់ចង់ក្នុងស្រុកខ្មែរគាត់ខ្ញុំសួរគាត់ហើយគាត់ថាបើគាត់អាចចូលឲ្យបងបានគាត់ទៅរូបតាមឆ្នាំហើយអ្នកខាងឆ្នាំទៀតគាត់មកមករេស្រុកខ្មែរស្រុកខ្មែរហើយលេខកង ABA អាត្មាមើលហោះដាក់ឈ្មោះកក្តាសុភ័ណ្ឌណាប៉ហើយមួយទៀតគឺគាត់ឆ្លាញ់ស្រុកខ្មែរចង់និយាយថាស្រុកខ្មែរមកបង្ហាញរូបភាពអ្នកបោកយេឆៃសូហ្វូតូ of the people on the people that person yeah yeah the photo that you stay with him goodbye នេះនេះគឺរូបភាពអ្នកបោកនេះនៅរូបភាពអ្នកបោកគាត់មកដូចកីឡាករបាទាត់ជនជាតិអាឡឺម៉ង់អីគេបោកគាត់អូទីបោកលុយគាត់$8,000 នៅខេត្តសៀមរាបនេះរូបគាត់ទៀតរូបតោះហ្មងមានរូបគេបងហ្នឹងអាចបោកអស់$8,000ញោមអូហើយព្រឹងឆេះហើយអឺគាត់បោកតព្រឹងឆេះទីណាពេលនេះឡាយដល់លើព្រឹងឆេះបានមកដល់វិញហើយហើយទុំគុំក៏អស់ឈ្មោះដែរចាឡាយដល់ដល់ភ្លើងឆេះហ្នឹងហើយប៉ឥឡូវភ្លើងឆេះវិញហើយប៉អរអីរស់វិញហើយភ្លើងឆេះវិញហើយ Can see better maybe the ប៉បណ្ដសាទៅរបស់ទីបាក់គាត់ហ្នឹងហើយបើសិនជាមានហាវ៉ាត់នេះបរិណាបានបោគាត់$8,000បាទមើលមុខហើយគាត់ទុកទុកនៅខាងសៀមរាបហើយនេះជិះបោកប្រាក់ជិះអ្នកបោកលុយគាត់ទៅ$8,000នៅខេត្តសៀមរាបបងប្អូនជួយសែបងប្អូនបងប្អូនមើលហើយជិះបោកទៀតខ្ញុំនិយាយឲ្យបងគាត់នឹងផុសហូបអ្នកហ្នឹងហ្នឹងហើយចាំមើលអាត្មានឹងផុសហូបហ្នឹងនៅក្នុង Facebook ខ្មែរយើងមានស្ថានទូតអាឡឺម៉ង់ទេមានតែស្ថានទូតអត់ទាន់ឲ្យដំណោះស្រាយគាត់ហើយគាត់ត្រូវការលុយដើម្បីហូបបាយហូបអីចឹងណាបងតែគាត់នៅអាឡឺម៉ង់ឥឡូវគាត់នៅតែគាត់នៅអាឡឺម៉ង់ញោមគឺគាត់មកខ្មែរគឺគាត់មកដើរលេងនិយាយថៃនឹងវាចង់និយាយថាម្នាក់អីអសរថៃមិននិយាយអីបរិជ្ជពលហ្នឹងហើយបងឥឡូវបងក៏កំពុងតែជួយផុសរកជំនួយមើលខមមិនអត់តនេះឥឡូវមួយម៉ោងនេះបិទឡាយនេះណោះចាំបិទឡាយនេះមកខេរហូតនេះឥឡូវមានអ្នកជួយទៀតអត់ប៉មានអ្នកជួយទៀតអត់ញោមបងជួយ share ចឹងហ្នឹងហើយចាំបងជួយចាញ់បោកជំនឿខ្មែរយើងបងជំនឿខ្មែរយើងអត់ចាញ់បោកជំនឿខ្មែរយើង
គាត់នៅខាងសៀមរាបតែបោគាត់ហ្នឹងហ្នឹងហើយបាទហើយឥឡូវដែលកូនចង់ជួយឲ្យគាត់ទៅប្រទេសគាត់វិញផងជួយមកចេះញោមអាត្មាមានបច្ច័យណាជួយគាត់ដល់រាប់ពាន់ទៅវិញឯងខ្ញុំកណាសូមរូបថតវីសារបស់គាត់ផ្ញើមកខ្ញុំកណាផងគាត់ម្ចាស់ប៉ខ្ញុំបងស្រីខ្ញុំថតវីសា You take a passport Yeah and see they want to see your អូយ passport នេះកប់ស្រីកប់ស្រីរីរី And your expiry visa here to inside here ខ្ញុំខ្ញុំឲ្យបងបញ្ញាសុនបញ្ញាព្រោះគាត់ខ្ញុំមិនបងមិនមែនគាត់មិនទៅអូសៀនតាមឯងអូសៀនមិនអូសៀនទេបងខ្មែរគេគាត់ទៅ B តែខ្មែរយើងបោកប្រហែល 8,000 អូសៀនណាមកមកបាក់បាយសំវ័យនឹងខ្មែរហ្នឹងបងសុនបញ្ញានឹងឲ្យខ្ញុំទៅញ៉ាំញ៉ាំហើយមានអីបើសិនជាបងណាធ្វើដែលគាត់កាន់ខាងតោវិញឲ្យបានមើលមេតាជួយគាត់ផងបងអើយគាត់បានតែសោកគាត់វិញអូយគាត់ព្រើគាត់ចង់ទៅទៅប្រទេសគាត់គឹមលេងតែវិញភ័យថាគាត់ចង់រស់នៅស្រុកខ្មែរតែថាគាត់យើងគាត់ចង់មកគាត់ចង់រស់នៅស្រុកខ្មែរតែគាត់ធ្លាប់គាត់គាត់នៅបានជួយថាមានវីសាបើស្អីគាត់នៅគាត់ខុសច្បាប់គាត់ទៅបានទៅបានជុំទៅស្រុកខ្មែរយើងគាត់ទៅសិនមិនអាប់ទៅដល់គាត់សិនញ៉ាំទៅគាត់ទៅធ្វើការរលួយទៅសាប់អាចទៀតប៉ញាតិញោមជួយแชร์ម្នាក់មួយយកទុកមកកហើយបាទអូមែនអីបងយើងឥឡូវខ្មែរយើងកំពុងជួបគាត់ហើយបងអត់លើសម្លេងទេបងនេះសម្លេងលើតាលើតាបងពេជ្រនេះតាជួយ10ដុល្លារឃើញបងណាគេបាត់ឡាយបងគាត់នឹងតាក់តងទៅខាងបងវិញចាំឲ្យអាត្មានឹងខោតាក់តងទៅគាត់មានរឿងអានេះចំមកវិញគឺចំមកគឺចំមកគាត់នេះរហូតបងអ៊ីនធឺណិតឆ្លងមកគឺម៉ែរយៈមុនហ្នឹងឆ្លងហ្នឹងឆ្លងមានអ្នកយូរយប់ឡើងមកដល់ឃើញគាត់អង្គុយអង្គស្ទៀតហ្នឹងគឺអស់សង្ឃឹមហ្មងគឺអត់មានអីទៀតអង្គខ្ញុំទៅអាទិត្យហ្នឹងទៅជួបនឹងពីទៅជួបពីអាទិត្យហ្នឹងថ្ងៃ17ហ្នឹងខែខែដូចជាខែ4ទៅឃើញគាត់ដងគាត់មុននៅមុនចូលឆ្នាំទៀតហ្នឹងហើយ I'm very intrigued Can you tell me more about yourself? Did I lay down for you? អូអ្នកសៀវបានមកខែជាងអរគុណអត់អឺឥឡូវនឹងសង្គមតាមមានផ្ទុះហើយឥឡូវអាត្មានឹងផុសវីដេអូឥឡូវថតវីដេអូផុសយកហ្មងឥឡូវបានហើយឈប់ហើយតែបានហើយមួយម៉ោងហើយថតវីដេអូហើយយើងថាយើងថតរូបយើងផុសរូបម្នាក់ក៏ដកព័ន្ធទៀតទៅអូកុមារឥឡូវបើសិនជាមានខ្ញុំណាអាចចង់ចូលរួមទៀតអាចខលមកខ្ញុំកណាត់អាត្មាភាពឬក៏អាចឆាតមកអាត្មាភាពក៏បានដែរប៉ុចចឹងអាត្មាភាពសូមលើកកងការមហាកសលជូនដល់ញាតិញោមកណាត់លំចាស់ក៏ប្រអងតែក្នុងក្រៅប្រទេសដែលបានចូលរួមជាថាវិការតិក្តីតាំងដីដើម្បីជួយដល់បងប្រុសចាំបើសិនជាមានការលើសលួសខ្វះខាតដល់ចំណុចណាកន្លែងណាសូមនៅពាក្យសម្ដីដែលមិនសមគួរសំខាន់តែភ័យទោសពីត្រង់សំណាក់ឯកឧត្តមលំទាវអញ្ញាលំទាវលោកត្រីអ្នកនាងកញ្ញាញាតិញោមជាពុទ្ធបរិស័ទដែលកំពុងតាមដានទស្សនានៅវីដេអូរបស់អាត្មាភាពកាដាសផននេះសូមឲ្យខន្តីភ័យទោសពីអាត្មាភាពដែលនិយាយទៅវាមានការលើសលួសអីតិចតួចអីអញ្ចឹងណាបើសង្គមអ្នកអ្នកទាំងអស់គ្នានឹងមិនប្រកាន់យកទោសដោយសារពេលខ្លះញាតិញោមខ្លះគាត់និយាយមកវាទប់អត់បានអញ្ចឹងទៅវាត្រូវតែទៅតាមនឹងទៅអញ្ចឹងណាបើអញ្ចឹងទៅអាត្មាភាពសូមអរគុណនិងសូមអរគុណហើយបើសិនជាមានញោមអាចចង់ជួយគាត់អីអាចតំណងមកលេខទូរស័ព្ទរបស់អាត្មាភាពកាកដាសុភ័ណ្ឌប៉ុនមានលេខទូរស័ព្ទ0873132246នៅក៏ផ្ញើតាម ABA ក៏បានលេខកងអាត្មា03-4389ដើម្បីអាចជួយដល់គាត់គឺអាចបានប៉ុអញ្ចឹងដាច់គុណមកទៀតហើយអារៀបបាត់ឡាយមកទៀតណា
វាបិទឡាយមកទៀតណា But you want to say something to community people that they want to donate you some money, so thank you for